ញាតិញោមអើយនិយាយពីអ្នកក្រសម័យព្រះបាទនិយាយសម័យព្រះសិនចុះបាទនិយាយបច្ចុប្បន្ននេះក្រសម័យព្រះមានបុរសម្នាក់ឈ្មោះពុតណាក់ហើយនឹងប្រពន្ធស៊ីឈ្នួលសុបនៈសិទ្ធិក្រនោះមហាក្រហ្មងហ្មែនក្រលេងលេងទេណាក្រនោះក្រមហាក្រតែស៊ីឈ្នួលគេគ្មានទ្រព្យសម្បត្តិគ្មានមាសប្រាក់គ្មានអីទេប៉ុន្តែធ្វើការដើម្បីយកកម្លាំងទៅដូរយកកម្រៃជាមួយនឹងប្រពន្ធប៉ុណ្ណាក់ហើយនឹងប្រពន្ធគាត់ហ្នឹងដល់ទៅពិធីបុណ្យមហោស្រពគេត្រូវឲ្យសម្រាកដូចបុណ្យចូលឆ្នាំបុណ្យអំទុកអីចឹងណាគេត្រូវឲ្យសម្រាកគាត់ប្រាប់សិទ្ធិថាគាត់អត់សម្រាកព្រោះបើសិនជាទៅសម្រាកក៏អត់ប្រយោជន៍ទៅលេងសប្បាយគេក៏វាបង្កើតឯងវាក្រទៅសើចវាមិនសមទៅសប្បាយមិនសមនេះពាក្យនឹងមួយល្អគិតរាល់ថ្ងៃហ្នឹងណាយោក្រគេវាផឹកស៊ីរាល់មួយលេអាឡូដោយមិនសមបែរទេយាយយោចឹងទេយាយយោយល់ដូចថ្មចឹងដែរចាំឡើយប៉ុណ្ណាក៏ថាអញ្ចឹងក្រទៅលេងសប្បាយណាទៅលេងណាក៏វាមិនសមណាគោដឹកដល់អាមេរិកនៅតែគោណាមិនដែលដឹកទៅទៅជាកបីអញ្ចឹងបើយើងក្រទោះបីទៅសបាយក្អាក់ក្អាយទៅស្លៀកពាក់សិចស៊ីលៀកគ្រឿងអលង្ការពេញខ្លួនគេមិនជឿតែយើងមានណាអញ្ចឹងគាត់គិតអញ្ចឹងគាត់គិតសមបងប៉ុណ្ណាគាត់គិតអញ្ចឹងសមតែមនុស្សយើងបច្ចុប្បន្នមិនមែនគិតចឹងទេណាយោមានអ្នកខ្លះក្រហើយគេដាក់ទំនាយទៀតវាណាស់ចឹងហ៎យោមើលទៀតយោអើយអ្នកដលងយោធ្លាប់ជួបហ៎ធ្លាប់ឃើញហ៎តែក្រអត់ឲ្យគេអាណិតទេណាក្រឲ្យគេដាក់ទំនាយទៀតណាផឹកស៊ីអលៃអឡូច្រៀងអលៃអឡូដូចយើងនឹងវសល់ត្រប់សម្បត្តិស្ដុកស្ដំច្រៀងហើយស្អែកឡើងអត់ទៅណាចឹងហ្នឹងហើយសម្ដែងគេមានអា speaker គេធំធំមួយទៅហើយគេមានអាទូរស័ព្ទគេ connect ជាមួយនឹង speaker ហ្នឹងទៅហើយគេបើកហ្នឹងគេច្រៀងតាមនឹងបានហើយលាន់បានពេញភូមិដែរតាហមក៏បានដែរអាហ្នឹងណាញោមហមបានពេលខ្លះធ្វើអត់ឲ្យគេអាណិតតែវាទៅជាអញ្ចឹងហ៎ញាតិញោមបច្ចុប្បន្នហ្នឹងច្រើនណាស់ញាតិញោមអញ្ចឹងគួរលោកគ្រូអគ្គអតីតបុត្រសវងគាត់ថាមានរិទ្ធិមានព្រោះធ្វើក្រក្រលទ្ធិតែក្រព្រោះតែធ្វើមាននឹងកុំធ្វើមានតែធ្វើមានដល់ក្រដែរបែរនេះយាយដូមដោះតែយូមដោះតែយាយខាងនេះដោះដឹងហើយ
តើប៉ុណ្ណាគាត់អត់ចង់ទៅឯងឲ្យឈប់បើឈប់ឯងខ្ញុំសុំយកគោយកនឹងកលទៅធ្វើការទៀតហ្នឹងហើយដើម្បីបានកម្រៃព្រោះទៅសុបាយក៏បង្កើសុខម្នាក់ថាអើបើអញ្ចឹងក៏អញ្ចឹងទៅចុះតាមចិត្តអ្នកឯងទេតែនេះបនមហោស្រពគេត្រូវឲ្យឈប់បើអ្នកឯងមិនឈប់ក៏ខ្ញុំហ៊ានទៅគាត់អ្នកឯងទៅនិយាយទៅជួស្រែប្រពន្ធដាំបាយឲ្យប្តីអញ្ចឹងទៅធម្មតាអញ្ចឹងណាសុបាយណាសុបាយមិនធ្វើម៉េចយើងក្រដល់សុបាយគេមិនតែនេះញោមសមទេបើណាគាត់គិតចេះសមទេសមតែសើចគេហ្មងបើឯងអត់អីស៊ីហ្នឹងសើចហ្នឹងអ្នកខ្លះអត់មានអីសុខចិត្តទឹកខ្ចីខ្សែកទឹកខ្ចីជៀនគេទឹកខ្ចីកវលគេទៅជួលខោអាវគេពាក់ឲ្យស្អាតទៅពិធីមង្គលការរបស់ខ្ចីគេរបស់ជួលគេទាំងអស់ហើយទៅសំដែងថាខ្លួនឯងសុខណាស់វាអត់សមមិនសុខទេមែនទេយោជឿទេនិយាយទៅសុខដែរសុខដែរអញ្ចឹងអត់សុខបើមិនសុខពេលខ្លះតែងខ្លួនហឺហាស៊ីវិល័យតែភាពពិតខ្លួនឯងមិនមានអីក៏មិនដឹងទៅប្រឹងធ្វើអីវាទៅប្រឹងទៅវាអត់វាអត់ឃើញបានអីផងមិនដឹងថាប្រឹងធ្វើអីបានធ្វើគេសរសើរតែបានធ្វើគេសរសើរវាអត់សមមែនទេយោចឹងមែនទេហ្នឹងវាមិនដឹងថាបានស្អីគេបើជួនកាកដាបើមើលធម្មតាគេថាលោយណាយោមើលធម្មតាហើយតួនាទីធំណាវិន័យធរខេតធំណាបើមើលធម្មតាណាយោបើប៉ុន្តែស្មារតីដូចដឹងជាបានស្អីផងគេគិតថាបែបប្រហែលជាជួនកាកដានឹងបែបផុតខ្វះពេលខ្លះទៅប្រជុំគេតូចតូចជាងយើងផងគេជិះឡានសើ4-5ម៉ឺនដុល្លារនោះលោកកាដាលេខស៊ី300ថេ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 អាគេប្រគេនតែធំណាស់តែយល់ធំណាស់បន្តមកគេថាវាមិនដឹងអារឿងហ្នឹងវាលយអីផងឲ្យតែមានអាជិះទៅមុខទៅបានបើអត់ទៀតណែវាមិនដឹងតែវាត្រូវអួតរឿងអីញាតិយោជាពិសេសរឿងក្បាលតងោលនេះទៅអួតគេនេះគ្មានប្រយោជន៍អីទេមែននិយាយមែននឹងងប់តែគេរិះគន់គ្មានតែប្រយោជន៍អីទេអញ្ចឹងបានស្មានថាពេលខ្លះបើយើងអត់មានទេសំដែងថាមានក៏វាអត់សមដែរហើយពេលខ្លះបើយើងសំញាគេថាយើងនឹងអស់ចាផែនលោកសង្ឃហើយផែនប្រសក់ខុសគ្នាផែនប្រសក់គេមានអាបាតដៃមានអាខ្នងដៃមែនទេយល់ញាតិខ្ញុំយល់ទេអាបាតដៃខ្នងដៃមានអាក្រមតុកមានអាលើតុកយល់ទេយល់ទេមកនិយាយចាំយល់ទេមើលនេះដលងយល់ទេមានអាលើតុកមានអាក្រមតុកមានអាផ្លូវការមានអាផ្លូវកាត់យល់ទេខ្ញុំយល់ទេ
យល់ទេហើយលោកសង្ឃទៅរកផ្លូវកាត់មិនកើតទៅរកអាលើតប់ក្រុមតប់ឯណាមានពេលខ្លះគេឆ្លោះគ្នាតែដោះគេអស់លុយយើងទៀតមានណាគេឲ្យអីតើសញ្ញារឿងអីគេណាលុយរឿងអីគេវាអត់មានឃើញចំណេញអីសោះងប់តែបរិស័ទរិះគន់តាជីតែប៉ុណ្ណឹងក៏នៅគេថាអូលោកឥឡូវជីសាឡានមែនទេយាយយោអីបើគេដល់សពទៅឡានហ្នឹងគេឲ្យទេគេមិនយើងមិនទិញទេគេឲ្យតាំងពី2017នោះយូរហើយណាស់ហ្នឹងហើយហើយបងបងដែលឲ្យហ្នឹងមិនទាំងឲ្យប្រាប់ឈ្មោះថាបងឈ្មោះអីខ្លាចថាយកមុខយកមាត់ហើយបើថាឲ្យលុយឲ្យតែរៀងលើតិចងាប់គេរិះគន់លោកសំហ្នឹងដោយតឡាចនៅក្នុងត្រើងអញ្ចឹងណាតឡាចក្នុងត្រើងបលាងាកនេះប៉ះងាកនេះប៉ះសំបីតែមានទូរស័ព្ទញ៉ៃញ៉ៃអញ្ចឹងកាលមុនមិនបានទេណាអូលោកឥឡូវសើទូរស័ព្ទបើណាបើអត់ទូរស័ព្ទហ្នឹងបានអីឡាយឲ្យគេមើលខ្ញុំមែនទេខ្ញុំណាហើយដូចខ្ញុំហ្នឹងមុនលោកទេសបិណ្ឌស្រូវហ្នឹងបើអត់ទូរស័ព្ទទៅដល់វត្តចៃដន្យមិនជួបទៀតមិនខាតជើងអប់ហ៎តេខ្វោកដូចគុនថ្ងៃ9កើតខែមិថុនាអើប៉ប៉នេះមុនទេអឺបាទបាទបាទហើយបើយកជីកពីនេះទៅដល់នោះហើយបើទៅអត់ជួបទៀតមិនខាតជើងណាស់ហើយអញ្ចឹងបានយកថាលោកឥឡូវមិនដូចលោកពីដើមវាអត់ដូចទេព្រោះយាយតាឥឡូវក៏អត់ដូចពីដើមដែរមែនទេយោឥឡូវចឹងអត់បើលោកឥឡូវមិនដូចលោកពីដើមបើលោកពីដើមអត់តានមានអារបស់នេះផងណាយាយតាឥឡូវក៏អត់ដូចពីដើមយាយតាឥឡូវសើឆាតសើ Facebook មែនទេយាយទេនិគុនកណាឆាតអត់ចូលមើលនិយាយក៏ថាអញ្ចឹងកណាឆាតទៅ Facebook និគុនមិនចូលមើលអាយ៉ានិយាយឥឡូវដូចនិយាយពីដើមពេលឯងអ្នកតាលងអ្នកកប៉ែងហ្នឹងហើយអញ្ចឹងមិនដូចទេក៏ឲ្យដូចអត់ដូចទេណាយាយញោមណោះអញ្ចឹងបើយើងមិនមានអីយើងសំដែងក៏មិនសមហើយបើមានហើយមិនសំដែងក៏មិនជាខុសតោះបីអីដែរព្រោះយើងមានហើយអ្នកដែលមានរិទ្ធិមានព្រោះតែធ្វើក្រណាញាតិញោមយល់ពាក្យហ្នឹងណាមានរិទ្ធិតែមានព្រោះធ្វើក្រក៏មានហើយដើរជន់គេអស់មកភូមិមានទ្រព្យប៉ុន្តែអ្នកក្រប្រមាណក៏យើងធ្វើដូចធម្មតាដូចមុនអញ្ចឹងកំដែងលើថាឯងនេះធូធាកាកទេលធម្មតាលែងអង្គុយបើតព្រំតព្រំកំដាលព្រំអាហ្នឹងចប់ហ៎ញោមមែនទេញោមញោមមែនទេអញ្ចឹងបាទស្វាធ្លាប់ស្ដីឲ្យញោមញោមទៅបុណ្យទេសនាមានក្រាលអាព្រំហ្នឹងឲ្យទៅចាំមុខហោងមានផ្កាមានលៀងជើងលៀងអីហ្នឹងមកប្រាប់ញោមធ្វើចឹងរាល់ថ្ងៃអត់អាត្មាសួរលោកនៅវត្តចិត្តហ្នឹងមកថាបង
បនដំស្រុកហ្នឹងឲ្យតែលោកមកគេលៀងជើងគេទទួលអញ្ចឹងថាអត់ទេតែលោកគ្រូឯងមកណាតែអូគេលួយតែយើងហើយលោកនេះលោកដូចគ្នាអត់លីអូដូចគ្នាអញ្ចឹងប្រាប់ថាលោកញោមអង្គុយបណ្ដោះស្រុកនេះគេអត់ធ្វើចឹងផងញោមទៅធ្វើតែអាត្មាមួយគេថាអាត្មាឈួតទេណាណែអញ្ចឹងបនថ្ងៃក្រោយគេទទួលមុខអាត្មាចូលតាមរោងក្រោយអង្គុយលើក្រែរំងើយធ្លាប់ញោមអានឹងតម្លប់ខូចបើធ្វើបានគ្រប់អង្គធ្វើទៅព្រោះប្រសង់ដូចគ្នាតែមិនមែនលោកទេសនឹងមកពីប្រអិនណាមែនលោកល្បីនឹងមកពីឯណាប្រុយណេណាមកពីអ៊ុយក្រែនរុស្ស៊ីណានៅស្រុកយើងណែលោកដូចគ្នាតែសង្ឃរតនៈដូចគ្នាតែបើទទួលដូចគ្នាបើធម្មតាធ្លាប់អញ្ចឹងស្រុកញោមធម្មតាអញ្ចឹងទៅកុំឲ្យហត់ហើយតែទទួលអញ្ចឹងធ្លាប់លោកមកតម្លប់លោកខូចទៅមកដូចអាត្មាឧទាហរណ៍អាត្មាអ្នកទេអាត្មាទៅទេគេអញ្ចឹងទៅគេក្រាលព្រំអញ្ចឹងគេទទួលផ្កាអញ្ចឹងគេដាក់ផ្កាម្លិះគេលៀងជើងយើងអញ្ចឹងណាស្រាប់អាត្មាទៅទេមួយទៀតគេអត់ធ្វើអញ្ចឹងហេតុម៉េចយើងគិតខ្លួនយើងធ្លាប់ឯងទៅនោះគេទទួលម្នេះគេអត់ទទួលឃើញធ្លាប់ឯងបែរនេះយាយយោអញ្ចឹងបាទអាត្មាថាកុំតម្លប់ញោមធ្វើម៉េចទៅទៅចឹងទៅកុំខ្វល់អញ្ចឹងបាទអាត្មាថាពេលខ្លះញោមទទួលណាស់អាត្មាចូលតាមផ្លូវក្រោយទៅបងើយអាបាត់លោកអាព្រោះអាត្មាខ្លាចធ្លាប់បែរយាយយោខ្លាចធ្លាប់បើកាលណាធ្លាប់អូមកបិណ្ឌស្រូវឲ្យគេក្រាលព្រំដែរបានស្រូវហើយមិនបានតែភូមិទៅលោកណាទៅថ្ងៃមុខទេបានស្រូវរហូតអញ្ចឹងបានគេថាបុនគេឲ្យគេប្រើយើអស់សាច់សិនណាតើទេតើអីអញ្ចឹងដែរបានឲ្យទៅនំដល់ប្រហែលភូមិទៀតប្រហែលថ្ងៃទៅមុខអស់បានស្រូវទាំងអស់អញ្ចឹងតើអញ្ចឹងដែរណាហើយអញ្ចឹងទម្លាប់ខូចមែនទេយាយញោមដោយយើងទម្លាប់ក្រាលព្រំឲ្យលោកជំទាវឬក៏លោកស្រីឬអ្នកធំតាលាមកភូមិហ្នឹងធ្លាប់តែក្រាលព្រំអញ្ចឹងហើយអ្នកធំគេអង្គុយដល់លាមកថ្ងៃក្រោយយើងភ្លេចក្រាលព្រំអ្នកធំងទៅតម្លប់ហើយណាអញមកលើកបុណ្យមិនក្រាលឥឡូវមិនក្រាលហេយោអញ្ចឹងអ្នកមានរិទ្ធិមានព្រោះធ្វើក្រទៅគេអង្គុយឲ្យបានអង្គុយហ្នឹងទៅបែរទេយោដល់បនស័កតនៈទួនេតិឯកឧត្តមលោកជំទាវអគ្គនាយកអគ្គនាយករងអនុរដ្ឋលេខាធិការរដ្ឋលេខាធិការផ្កាយ1ផ្កាយ2ផ្កាយ3អំណាចបនស័កនឹងនៅកន្លែងយើងធ្វើការតាមែនទេញោមនៅក្រសួងស្ថាប័នខ្លួនឯងចូលទៅប្រូចូលទៅអอฟិសរបស់យើងកន្លែងយើងមានតួនាទីផ្កាយ2យើងមានតួនាទីជាអនុរដ្ឋលេខាធិការជារដ្ឋលេខាធិការជាអគ្គនាយកឬជាប្រធាននាយកដ្ឋានតែពេលដែលអស់លោកចេញពីធ្វើការមករោងបុណ្យចេះស្វីបុណ្យសាសនានឹងមកធ្វើអី
មែនទេញោមនេះថ្មនិយាយចឹងញោមណាខឹងខឹងទៅញោមណាធំធំខឹងខឹងទៅមិនមកនិយាយបែបចឹងដែរអត់មានស្ពីមកចឹងទេមិនត្រូវស្ពីមកចឹងទេហើយសម្រួលទៅតាមគ្នាអានឹងមានរឹកតែមានព្រោះធ្វើក្រហើយបើបុរាណថាអោនចេះដាក់ក្របតែតងើបចេះស្កអស់អញ្ចឹងឲ្យយើងរៀនខ្ពស់អោនរហូតខ្ពស់ចេះអោនគេស្រឡាញ់ងាប់ចោលហើយបាច់ខុសស្នាច្រើនគេបោះឆ្នោតឲ្យងាប់ចោលនេះប្រាប់បំឡងល្អទេញោមណាតែនេះញោមនៅឲ្យគៀកនៅឲ្យសមាញ់ជាមួយនឹងបរិស័ទជាមួយនឹងប្រជាជនណាគេបោះឆ្នោតដល់ហើយកុំឆ្មាងកុំឆ្មៃកុំវាយរឹកកុំកើអើតកតោបែរទេញោមណាដឹងនេះស្មាគ្រាន់តែប្រាប់វិធីសាស្ត្ររបស់ព្រះទេព្រះលោកជាកូនរបស់ស្ដេចហើយក៏លោកជាព្រះមហាក្សត្រដែរប្រពន្ធណាញោមស្គាល់ប្រពន្ធទេកូនបបាទសេរីសុធោទនៈនៅសាលម៉ានថ្ងៃទៀតដែលមុនចេញបួសឡើងស្ដេចចាក់នោះយកមានដឹងដែរកាលមីស្រែកយោណែសុធោតទៅណានោះហេតើបួសកុំអាទៅនៅសាលតែម៉ានថ្ងៃទៀតបើថ្ងៃទៀតទេសម្បត្តិស្ដេចចាក់នឹងធ្លាក់ម្ដងណែឯងទៅបួសធ្វើអីណែមីឲ្យចេញជន់ក្បាលឥឡូវចេញមិនចឹងហ៎យើងឃើញកណ្ដូដែរសម្រាប់បានតែបើលើអាសូត្រៈឬអាវេស្យៈនេះហ៎ស៊ីផៃហើយកណ្ដលើសំបីដល់កន្លែងងូតទឹកគេបែងគ្នាផងយំដល់អត្តវណ្ណខត្តយៈឲ្យព្រាមណៈគេងូតដល់លើដល់អាឡៃភ្នំវេភិរៈចាប់ណៃនៅតែចឹងហើយដល់តែពេលអាក្រមហ្នឹងមកតង់ទៀតអាទឹកពីលើហូរមកហើយណាហូរមកចូលអាងហ្នឹងចូលកន្លែងមកតង់ទៀតពួកសូត្រៈពួកខត្តយៈពួកព្រាមណាពួកវេស្យៈយកអញ្ចឹងអាលើគេងូតអស់ហើយគេដុសថ្មិញគេលាងខ្លួនឲ្យអស់លីងហ្នឹងអាហ្នឹងហូរមកយើងឯនេះងូតធ្វើមិនដឹងធ្វើម៉េចបណ្ដាក់យើងបើអន់ងូតតពីគេចឹងហិចហីអត់មានប្រកែកទេអញ្ចឹងបងនឹងបើវណ្ណៈច្រើនម្លឹងម្លឹងហេតុអីប្រពុតចុះពីខត្តយៈតកូលមកព្រះអង្គធ្វើជាមនុស្សសាមញ្ញធម្មតាដើរសំបីបិណ្ឌបាតតាមផ្ទះអ្នកស្រុកសំដាយធរប្រុសពយលធរប្រុសប្រាប់ធរឃើញទេថ្ងៃមួយទៅដល់កបិលវត្ថុបុរីទឹកដីកំណើតរបស់ព្រះអង្គខាងព្រះបិតាបងមុនបិណ្ឌធ្វើបងអើយដឹងអាមាត្រឃើញអញ្ចឹងទៅដុតទទួលស្ដាច់ព្រះអង្គឯងព្រះអង្គកូនព្រះអង្គឥឡូវនេះធ្លាប់ជាកូនស្ដាច់ឥឡូវបែរជាដើរសុំទានគេទៅត្រង់តាមផ្ទះដែលស្រុកទៅហើយព្រះអង្គឯងពូជព្រះអង្គអាប់អោនហើយប្របីដើរលើអញ្ចឹងស្ទុះវឹងទៅមកធ្វើម៉េចបានលោកកូនធ្វើអញ្ចឹងតកូលយើងអញ្ចឹងឯងដើរសុំគេអញ្ចឹងឯងខ្វះណាស់ទៅឯបាយខ្វះណាស់ទៅឯអាហារប៉ុណ្ណឹងចាំបាច់កូនឯងធ្វើអញ្ចឹងប្រពន្ធថាមហារាជតកូលមហារាជស្ដាច់
តែតថាគតវងរបស់តថាគតគ្រប់ពពុតគ្រប់ចំនួនមកសុំតែបិណ្ឌបាតតែអញ្ចឹងអាត្មាតថាគតមានយកវងរបស់មហារាជឲ្យខូចឯណាអាត្មាយកវងពពុតឯតាហេះញោមដៃធោះបញ្យលឲ្យនឹងទៀតបានបីដានឹងយល់ចឹងបើព្រះអង្គនៅតែលើបលាំងយកទៅខត្តយៈតកូលនឹងយកទៅដើរប្រុសសត្វម្លេះគេអត់ស្ដាប់ទេបែងចែកវណ្ណៈដាច់ភឹងចឹងមែនទេញាតិយមដោះដល់យមដោះចឹងធ្វើឲ្យគេជឿព្រះអង្គច្រើនតែសារអត្តពលនឹងផងណាមិនមែនតែអត្តពលនឹងមុខទេច្រើនណាស់បើអាត្មាចង់និយាយតែមួយចំណែកបន្តិចមួយទេដែលបរិស័ទជឿព្រះចឹងនៅជាមួយសម្ញញាមួយទៀតយោពុទ្ធបរិស័ទមានលើកមួយនោះនីកោបាលគាត់ទៅមើលគោហើយលើប្រពុតទៅគាត់អត់ហូបបាយទេគាត់ខ្វៀលគោឯងគាត់មកស្ដាប់ធរប៉ះហេវបាយនឹងស្ដាប់ចូលអត់ទេហេវបាយចឹងប្រពុតអត់ទេទេប្រពុតអ្នកទៅចាប់បាយឲ្យនីកោបាលហ្នឹងហៀបបាយឲ្យហូបបងមិនគេរិះគន់ពពុតធ្វើដល់ពពុតហើយព្រះហើយទៅរៀបចង្ហាន់ដល់បាសក់ក្នុងមកសាសនាមានលើកនឹងមួយណាញោមដោយគិតថាបើអត់តាន់មានអាហារហូបគាត់នឹងខ្យល់កោស្លាប់ហើយពេលតថាគតទេសនាចេះគេរៀបឲ្យហូបបើភាពស្និទ្ធស្នាលជាមួយនឹងពុទ្ធបរិស័ទមិនមានបែបដូចពពុតទេគេមិនស្ដាប់ព្រះអង្គទេមែនទេញោមមែនណាញោមចឹងបានសុកចិត្តចុះពីលើបលាំងទៅបួសទៅសឹងក្នុងព្រៃគ្មានកតេនសាយណាទេដើរប្រុសសត្វបញ្យលបង្ហាញមេគាដល់ប្រសើរសច្ចធម៌ពិតប្រកបដល់ពុទ្ធបរិស័ទទៅបានធ្វើឲ្យពុទ្ធបរិស័ទជ្រះថ្លាលំអោននៅចិត្តកាយវិចារដើរតាមពាក្យពេចន៍អប់រំរបស់ព្រះពុទ្ធសំបីតែញោមឲ្យអាត្មាមិនដែលជួបព្រះផងនាំគ្នាបួសនាំគ្នាធ្វើបាសកបាសិកាពុទ្ធបរិស័ទល្អមែនទេញាតិយមណោះព្រោះអីបាននាំគ្នាធ្វើអញ្ចឹងធម៌ព្រះអង្គស្រាប់ទៅល្អយកធម៌ព្រះអង្គមកអប់រំល្អឃើញទេញាតិយមបាននាំគ្នាជឿរហូតមកដល់ពេលនេះមែនទេយមណោះចឹងស្មាគាត់ថាបើខ្ពស់ងើបពេកស្កកហើយចឹងបានយើងមើលអរិយាប័ត្ររបស់ណាដឹកនាំឥឡូវគាត់នៅជាមួយប្រជាជនហ្នឹងឯងណ៎ដឹកជាមួយគ្នានេះសុខចិត្តថតសុខចិត្ត selfie ជាមួយពុទ្ធបរិស័ទប្រជាជនហ្នឹងដើម្បីឲ្យភាពស្និទ្ធស្នាលតែបើបែងចែកក្រាលព្រំក៏មកដុំមកក្រាលកតេលមកដុំនឹងមិនសូវស្រួលទេមែនទេយោសូវស្រួលទេហើយមនុស្សនេះធ្លាប់មកនៅឯអាដាមវាក្រាលព្រមចាំមើលដល់ធ្លាក់ឯអាដាមលែងជួបមុខយើងមកមែនយល់ទេហូបនៅធ្វើអ្នកធំមកក្រាលព្រមស្រាប់ដល់ធ្លាក់តំណែងបាត់ឃើញមុខឯងដើរគេចមកមិនបានដើរគេចគេធ្លាប់តែទទួលលើឯងអស់មុនសាក់ហើយនៅតែជួបមុខគេអីហ្មងហេះញោមមែនយល់ទេហូបគិតមើលអាត្មានិទានរឿងពីលោកគ្រូអាត្មាក្លាប់និយាយម្ដងហើយបើលើនិយាយម្ដងទៀតនៅសាលាភូមិមិនរដ្ឋបាលគាត់ថាចេះមន្ត្រីទៅបញ្ចូលទៅបញ្ចូលធ្វើការណា
ហើយនិយាយបែកម្នាក់ហ្នឹងគាត់អ្នកកាត់សម្លៀកបំពាក់យូរហើយគ្រប់ជំនាន់មន្ត្រីទាំងអស់គឺគាត់អ្នកកាត់ខោអាវមន្ត្រីស៊ីឈ្នួលកាត់ដេរគាត់ទៅចូលអញ្ចឹងគាត់ទៅកាត់អាវមន្ត្រីកាលទៅដល់ប្រាប់ថាខ្ញុំធ្វើការមន្ត្រីផ្នែកនេះផ្នែកនេះសូមឲ្យជាងកាត់នឹងជួយកាត់ឲ្យខ្ញុំផងធម្មតាអ្នកកាត់តើឲ្យមន្ត្រីនេះមន្ត្រីនេះគេមើលវាស់ខ្លួនវាស់អីហើយគេកាត់ដែរមែនទេញោមបើនិយាយតែហ្នឹងគាត់សួរកាត់សួរថាមន្ត្រីថ្មីឬក៏មន្ត្រីធ្វើការយូរហើយឬមន្ត្រីជាតិចូលនិវត្តន៍គាត់ឆ្ងល់មកហាជួបតែតងអីគាត់កាត់ឲ្យមន្ត្រីថ្មីមន្ត្រីធ្វើការយូរហើយមន្ត្រីចូលនិវត្តន៍តែគេឲ្យអាវមន្ត្រីកាត់ទៅវាស់តែខ្លួនខ្ញុំទៅថាដឹងតែខ្ញុំអ្នកកាត់វាមានជំនាញខ្ញុំត្រូវសួរអញ្ចឹងវាឥឡូវជំនាញយ៉ាងម៉េចជួយប្រាប់ខ្ញុំផងព្រោះអាជំនាញគឺមន្ត្រីចូលថ្មីកាត់ផ្សេងមន្ត្រីធ្វើការយូរហើយកាត់ផ្សេងមន្ត្រីចិត្តចូលនិវត្តន៍កាត់ផ្សេងទេខ្ញុំមិនយល់ហើយបើមិនយល់ខ្ញុំប្រាប់បើមន្ត្រីទៅបញ្ចូលធ្វើការណាត្រូវកាត់ដាក់ពីមុខនឹងជ្រៅអាពីក្រោយរៀងខោចបន្តិចបើមន្ត្រីធ្វើការយូរហើយអាពីមុខហើយពីក្រោយត្រូវកាត់ស្មើគ្នាតែបើមន្ត្រីជិតចូលនិវត្តអាពីក្រោយវែងបន្តិចអាពីមុខរៀងខោចឯងយល់យល់ហ៎បើមិនយល់ស្មើប្រាប់ទៀតតានយល់ហ៎អ្នកទៅកាត់ខោអាវហ្នឹងអ្នកមន្ត្រីចូលថ្មីគេឆ្ងល់ដែរហ្នឹងថ្មិចបានអញ្ចឹងថាណែមន្ត្រីទៅតែចូលបើត្រូវកាត់គឺកាត់អាមុខវែងហើយអាក្រោយខ្លីអញ្ចឹងហេតុអីថាមន្ត្រីទៅចូលវាអឺពេកទៅបានចូលធ្វើការវាដើរពើងទៅធំចឹងអាមុខវាវែងពេកពើងចឹងវាខ្លីល្មមស្មើគ្នាចឹងមកស្មើគ្នាណាបើដាក់ស្មើគ្នាមកអត់ស្មើទេអញ្ចឹងកាត់អាមុខរៀងវែងអាក្រោយរៀងខ្លីព្រោះវាទៅចូលវាដើរពើងចឹងចឹងវាស្មើគ្នាល្មមមែនទេយោមយោមយល់ទេហ្នឹងអាចូលថ្មីៗវាអឺវាដើរតែពើងអញ្ចឹងអញ្ចឹងល្មមដាក់ទៅស្មើហ្នឹងមន្ត្រីទៅចូលថ្មីបើមន្ត្រីធ្វើការយូរហើយគេកាត់ស្មើមុខស្មើក្រោយគេដើរធម្មតាហើយវាយូរហើយណាវាសមហើយណាអញ្ចឹងគេអត់ចាំបាច់ប្របាក់អីទេព្រោះគេសមហើយកាត់ស្មើមុខស្មើក្រោយចុះយ៉ាងម៉េចទៅមន្ត្រីចិត្តចូលនិវត្តន៍បែរទៅជាអាក្រោយវែងអាមុខខ្លីទៅវិញមកអំពីបានជាអាចិត្តចូលនិវត្តន៍អាក្រោយវែងអាមុខខ្លីហ្នឹងណាដល់ពេលហ្នឹងអោនដាក់គេអណោគេពុជិតអស់បនស័កណែអញ្ចឹងឯងញោម
ចឹងរៀងអោនកំភ្លេចគ្នាផងណាពេលចូលនិវត្តន៍ភាសាអាសានឹកគ្នាផងពេលហ្នឹងមិនសូវពឹងធ្រូងណាស់ណាអោនលោតសភាពលោតចឹងវាល្មមមកក្រោយវែងមកខ្លីនោះដាក់ទៅអោនចុះទៅវាល្មមថ្ងៃនេះយាយដូមែនទេយោចឹងបានស្មើថាជួបមន្ត្រីកាលនៅធំគេទទួលដល់អស់បនស័កចូលនិវត្តន៍តែយើងអត់ធ្វើអាកោងដូចគេអញ្ចឹងអត់ហ៊ានជួបមុខញាតិញោមទេពុតបោះសាច់ប្រជាពលរដ្ឋទេព្រោះគេធ្លាប់ទទួលហើយពេលខ្លះខ្មាស់ទៀតណាញោមយើងអស់បនស័កមែនទេញោមតោះដល់ញោមតោះចឹងបានគ្រូអាត្មាគាត់និយាយរឿងហ្នឹងល្អស្ដាប់ហើយយកមកវិភាគព្រោះស្ដាប់ជាមេរៀនសម្រាប់មន្ត្រីផងចូលដំបងកំពើងធុងពេប្រយ័ត្នអ្នកកាត់ដេគេកាត់ចឹងតែគេកាត់អៅឲ្យកាត់ចឹងអញ្ចឹងដើរល្មមទៅឲ្យស្មើមុខស្មើក្រោយទៅបែរទេយោអញ្ចឹងដូចគ្នាទៅលើបណ្ណៈវិញគាត់អត់លេងមហោស្រពអីទេគាត់ទៅធ្វើការភ្ជួរស្រែជាមួយប្រពន្ធព្រះធម្មសេនាបតីសរិយបុត្រលោកចេញពីនរោត្តមសម្បត្តិសម្លឹងទៅឃើញប្តីប្រពន្ធពីរនាក់ហ្នឹងសំគាល់ទៅដល់អនុគ្រោះបានបន់ច្រើនលោកនិមន្តទៅកន្លែងបណ្ណៈភ្ជួរស្រែទៅកន្លែងបណ្ណៈភ្ជួរស្រែទៅបណ្ណៈអត់មានអីសោះស្អីក៏អត់មើលទៅលោកសំដែងអាការៈថាដូចជាស្រេកទឹកយកធម្មក្រក់ម្ដងទឹកអញ្ចឹងប៉ុណ្ណាដាក់គោហើយទៅយកធម្មក្រក់ដងទឹកប្រកេតលោកគ្មានអីណាអត់មានអីសោះយកទៅមើលប្រកេតលោកហើយសบายចិត្តទៅភួរទៀតហើយអញឹមអញថ្ងៃនេះបានធ្វើទៀនហើយបានធ្វើទៀនហើយញឹមភួរបរាយញឹមយកទៅធ្លាប់កើតចេញពីចិត្តឲ្យញឹមធ្លាប់ហ្នឹងហើយញឹមបានមកដែរបាទគាត់ចឹងគាត់ឲ្យញឹមព្រះសិរីបុត្រលោកចេញពីហ្នឹងទៅលោកមុនមកតាមផ្លូវលោកដឹងថាប្រពន្ធរបស់ប៉ុណ្ណាមកតាមហ្នឹងហើយប៉ុណ្ណាហើយប្រពន្ធប៉ុណ្ណាត្រូវយកបាយហ្នឹងយកទៅឲ្យអាហារយកទៅឲ្យប្តីបងជួចៃដន់ជុលផ្លូវគ្នាបងជួបព្រះសារីបុត្រនាងនឹងគិតក៏ជួបលោកគិតក៏ឃើញលោកពីចងាយមកគិតរដំមកជួបបដកិហកៈប៉ុន្តែគ្មានទៀនក្នុងដៃបើមានតៃទៀនក្នុងដៃមិនដែលជួបបដកិហកៈឥឡូវជួបបដកិហកៈហើយថែមទាំងមានអាហារក្នុងដៃដាក់បាតលោកឬຕົកឲ្យប្តីបើដាក់បាតលោកប្តីអញបានអីបើឲ្យប្តីអញបានអីអញធ្វើបន់បើឲ្យប្តីឲ្យហូបរាល់ថ្ងៃតែដល់លោកខានយូរហើយមិនដែលបានធ្វើបន់សោះវាក្រពេកណាគិតមិនចេះដាក់ប្រគេនលោកឲ្យຕົកឲ្យប្តីហើយចិត្តមួយទៅអេឲ្យប្តីអាមួយទៀតមកខោកអេប្តីស្អីប្តីស៊ីរាល់ថ្ងៃខានថ្ងៃនោះឲ្យលោកមួយទៀតដែរអេលោកស្អីប្តីខឹងណាអេខឹងដាក់លោតែម្នាក់ឯងមកឆ្លោះគ្នាក្នុងហ្នឹងយកមិនសូវស្រួលទេអាចិត្តយើងហ្នឹងក៏អាមែនទេយកធ្លាប់ទេធ្លាប់ចឹងទេទៅហ៎
ហេដូចទៅហេទៅហេដូចបាច់ហេទៅបើតម្នាក់ឯងមានអីជាមួយទេនឹងវាចឹងចិត្តនឹងវាឆ្លោះគ្នាអាក្រក់ស្ដាប់ណាស់ក្នុងនេះយើងវាស្ដាប់យើងទេគឺវាច្បាំងគ្នាក្នុងនេះណោះចាប្រៃខឹងខឹងដាក់បាក់លោចាំគិតទៀតដាក់តិចដាក់ឲ្យដល់លោកខាត់លើកវោះខាត់កុំដាក់អស់ពេកទុកខ្លះវាចឹងណាលោកម្ចាស់កុំដាក់នៅគ្រោះខ្ញុំកណាអីអនុញ្ញាតឲ្យខ្ញុំកណាដាក់បាយឲ្យអស់ទៅអញ្ចឹងក៏ចឹងអស់លោកដកបោះវិញដាក់ខ្ទេចហើយបัฒនាលោកម្ចាស់សម្រេចធរណាសូមឲ្យខ្ញុំកណាបានចំណាយនេះធរនោះផងអេចិតតੰបតិតੰតមហੰខពមេវសម័យចតោសេចក្តីបัฒនារបស់ញោមយ៉ាងណាសូមបានសម្រេចដូចសេចក្តីបัฒនារបស់ញោមចោះសាធុណែសាធុទៅមក10កន្លះសាធុសិនណានោះមិនមែនរឿងនោះទេមកនិយាយម៉ោងនេះទេណាមិនចាំបានទេថាប្តីប្រពន្ធនោះលើសម៉ោងទេមែនទេមក10កន្លះហើយនៅនេះនៅកន្លែងប៉ុណ្ណានោះម៉ោងតន10កន្លះហើយបើវាជាង10ហើយវាជ្រុលហើយណាត្រឡប់ហូតទៅវិញធ្វើអាហារម្ដងទៀតហូតទៅឲ្យប្តីនោះជួស្រែឲ្យអស់កម្លាំងយកមកផ្អែកគល់ឈើដាក់កូនកល់ហើយអញ្ញមរីករាយបានធ្វើទៀនណោះមានតែបានខឹងប្រពន្ធទេវាហេវាហេបើអត់ខឹងប្រពន្ធប៉ុន្តែសบายចិត្តបានធ្វើទៀនជាមួយព្រះសារីបុត្រប្រពន្ធនេះតែហេបតហប់តែហេបតហប់មកយឺតមកដឹងតែប្តីខឹងប៉ុន្តែថ្ងៃនេះទោះបីជាប្តីខឹងយ៉ាងណាទៅដល់និយាយឲ្យបានមុនប្តីហ្មងដឹងហើយសាបតដល់កងលក់ចាតើអស់កម្លាំងហេបាយផងល្វើយលក់ហើយមែនទេញោមផោញោមផោផោធ្លាប់អស់កម្លាំងហ៎រៀងល្វើយទុនណាស់ញោមមែនទេញោមដោះហ្នឹងហើយប្តីទុនទៅលក់ទៅបាយកុលឈើហើយប្រពន្ធទៅក៏ដឹងតែនិយាយមុនណាព្រោះថ្ងៃហ្នឹងដើរគេខឹងហ៎បើដើរនិយាយមុនណាចាបងហើយបងបងភ្ញាក់ឡើងបងបងអើយបងថ្ងៃនេះធ្វើម៉េចអូននោះវាយឺតសំទោសណាបងបាយជាបងចាំយូរហើយហេបាយហើយខ្ញុំសំទោសណាបងឥឡូវតែជួបលោកម្ចាស់ព្រះសិរីបុត្រថាយកមកឲ្យបងឯតាប៉ុន្តែនឹកឃើញថាធ្វើបន់ម្ដងសិនទៅយឺតពេលម្ដងសង្ឃឹមថាបងយល់មិនខឹងអូនទេណាបងណោះហើយបើប៉ែមអញ្ចឹងបើប្ដីនៅតែខឹងទៀតប្ដីនៅឈួតហើយមែនទេយាយយំអញ្ចឹងអញ្ចឹងក៏ធាក់ព្រឹកអីអូនណៃមានតែខឹងអីថ្ងៃនេះបងសប្បាយចិត្តដែរតាបានធ្វើទៀនជាមួយព្រះសារីបុត្រដែរណាអូអញ្ចឹងបន់ដូចគ្នាលើកជូនគ្នាទៅវិញទៅមកសាទរនឹងបន់នឹងហូបបាយទៅមើលទៅដូចល្វើយល្វើយអស់កម្លាំងក្លេកទៅមើលស្រែអាចបណាស់ទៅជួរនោះស្រាប់ទៅចាំងភ្លេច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 ដូចមាសប្រាប់ប្រពន្ធតេតិចខ្ញុំវាអត់អាហារវាវែងអីហ្នឹងឯភ្នែកព្រៀលហ្នឹងឯយ៉ាងម៉េចបានជាស្រែនោះទៅជាព្រិចព្រិចដូចជាពេជ្រដូចជាមាសទៅវិញ
សួរប្រពន្ធប្រពន្ធមើលតើប្រពន្ធមើលមាសតាតើកាន់ដីហ្នឹងមើលសើសើមាសញោមនេះបើទៅនិយាយអញ្ចឹងទៅវិញញោមអេបើមាសមកស្រែហ្នឹងមកហើយណាចាយអស់ចាយមកទេតើយករឿងហ្នឹងទៅទូស្ដេចសុំឲ្យព្រះអង្គចាត់អាមាត្យមកដើម្បីដឹកមាសនេះយកទៅដាក់វាំងអស់ទៅហើយខ្ញុំម្ចាស់សុំនៅមកចំណាយហួសតែពីដាក់ប្រតិពន្ធបានណាវាច្រើនពេកហ៎ចុះមកមកស្ដែដែលជួលអស់មាសទាំងអស់អាមាត្យមកដឹកអាទេសជូនទៅមានអាមាត្យខ្លះខូចគេយកដាក់ក្នុងថ្នាក់ពុតគេនឹងគេមូខ្ញុំដែលមកស្ដែអង្គុយឲ្យដឹកទាំងអស់អាចប៉ុណ្ណះបើកកោកមាសមកកកោកយកតែមកដុំមកប៉ុណ្ណេះដាក់ក្នុងចង្កេះខោណែហើយនោះដឹកទៅដឹកទៅអាម៉ាតនេះអាធ្វើចោលលួចបានមកដុំនេះគេយកមកអ៊ុតដល់កន្លែងស្ងាត់ស្ងាត់ទៅស្អាប់មកអ៊ុតទៅមានមាសណាទៅដុំដីវិញញោមទៅគេមកឲ្យយើងលួចរបស់គេបានដុំដីនឹងតែអារបស់ដែលគេឲ្យទៅស្ដាច់នោះមាសទាំងអស់ទៅបានប្រជាបានច្រើនចឹងទៅក៏ហៅប៉ុណ្ណាតែឲ្យទីតាំងដីមកកន្លែងកន្លែងសិទ្ធិចាស់ដែលស្លាប់ទៅអត់មានគ្រួសារបងប្អូនអីនោះក៏ឲ្យទីតាំងនឹងទៅសាងសង់ផ្ទះសំបែងសំរុំជាសិទ្ធិលើកឡើងជាសិទ្ធិថ្មីទៅតែរឿងនឹងដល់មានទៀតណាប្រហែលជា10ហើយណាចាំថ្ងៃក្រោយបនគេម្ដុំៗនេះទេទៅសិនណាលោកថាម្ដុំៗនេះទេទៅបានមកប្រហើយរឿងនឹងហ្មងតែនេះញោមណាមិនចឹងឯងញាតញោមក៏ពេកហ្នឹងហើយបើអញ្ចឹងស្មាគាត់តែសរុបរឿងមកវិញថាសម័យព្រះមានប្រភេទអ្នកមានគេធ្វើបនតែមានប្រភេទអាក្រមផុតដូចមិញណាគេធ្វើទៀនហើយក៏នៅគេឡើងជាសិទ្ធិបានមែនទេញាតញោមអញ្ចឹងចោះតម្រមញោមប្រមូលកមកទាំងបាវទាំងបាវហើយប្រើលោកឲ្យអស់សាច់ទៀនទេផងអីផងនោមឲ្យប៉ណ្ណឹងហើយរឿងអីមិនបានបុណ្យមែនទេញាតញោមអញ្ចឹងសុំឲ្យញោមទាំងអស់បានចំណែកជាបុណ្យកុសលណាញាតញោមណាឲ្យស្មើគ្នាទាំងអស់គ្នាទៅសាធុអស់ពីចិត្តនេះមកអម្ដងទៀតម្ដងទៀតអឺបានធម្មទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំងអូតសកិវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសកិវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសកិវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពស់បំផុតនៅក្នុងលោកសូមនមស្ការក្រោតថ្វាយបង្គំចំពោះព្រះគ្រូចៅវត្តិកាវត្តអង្គសង្ឃដោយសេចក្តីគោរពនមស្ការចំពោះប្រគំចាស់គ្រប់ព្រះអង្គបានស្ដាប់ឬសំឡេងពធវេលាកាសនេះ
ដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងជ្រះថ្លាដល់ពុទ្ធពុះអំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចឧបាណាចេឧបត្តវីពុទ្ធាតិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបតនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគល់ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អនុពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជិះចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្គមយង្គធម្មទេសនង្គទេសសម្មៈទីតីអំពីការប្រពធ្វើបទមសការដល់សង្ខេបបែបផ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនិងអរិទ្ធនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះព្រះគុណចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនពេលាឱកាសនេះគឺស្ថិតនៅក្នុងទីអារាមវត្តអង្គសង្ឃស្ថិតនៅក្នុងទឹកដីនៃឃុំអីភូមិសៃហាឃុំចំបក់ស្រុកបាទីខេត្តតាកែវចាស់ទេនប្រធានផ្ដើមបនគឺពុទ្ធបរិស័ទទាំង8ទិសចំណោះជើងវត្តអង្គសង្ឃបានផ្ដើមធ្វើពិធីបនឡើងនៅសាលាក្នុងនោះគឺបានប្រព្រឹត្តទៅចំនួន2យប់3ថ្ងៃហើយវេលាយប់មិញគឺសំដែងពធដោយព្រះមហាប៉ែនវិបុលយប់នេះគឺខ្ញុំកណាអាត្មាភាពបានឱកាសសំដែងធរវេលាស្អែកម៉ោង7ប្រគេនយកោប្រសងម៉ោង10របាទពហុទេវេឆ្លងជាកិច្ចបង្ហើយបុណ្យនៅក្នុងថ្ងៃនេះគឺជាថ្ងៃសៅរ៍14កើតខែជេសឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី22ខែមិថុនាឆ្នាំ2013នៅក្នុងវេលាកាសនេះគឺដើម្បីបានឱកាសលើកឡើងពធទេសនាសំដែងប្រគេនជូនញាតិញោមស្ដាប់គឺតោះរឿងមេក្រូមិនលឺមិនដឹងទេថាម៉េចទេខ្ញុំស្មាលឺដែរញាតិញោមមកលឺដែរលឺដែរឡើងដូចលោកដែរហ្នឹងលោកចេះនិយាយមិនដឹងថាម៉េចទេនេះតើឡើងចេះទៅណោះអឺដឹងធ្វើម៉េចមេក្រូដឹងដាក់នៅណាណោះមីក្រូគេដាក់នៅលើសាលាឯក៏យ៉ាង
បែដល់អត់លឺអញ្ចឹងដឹងទេថាម៉េចទៀតហ្នឹងញោមអត់ចេះទេទេណាហេអត់លឺទេអត់លឺទេសាដែរលឺតែបាស់គេនោះទៅក្រោបាស់គេណាអឺឥឡូវទេណាញោមអីទេតោះទេតើយ៉ាងไงដើម្បីលើកឡើងនៅពធទេសនាប្រគេនគុណចាស់ជូនញាតិញោមស្ដាប់ឥឡូវតផ្ទៀងតិចស្ដាប់ហ៎កាលណាម្នាក់និយាយមួយម៉ាត់ម្នាក់និយាយមួយម៉ាត់ទៅអត់ឮទេឥឡូវឈប់និយាយទៅណាញោមណាសូមអនុមោទនាឈប់និយាយឮនៅតែនៅនិយាយស្ដាប់ធោះអត់ឮទេតើលើនៅលើថ្មនិយាយនៅអ្នកក្រោយលើហ៎អ្នកមុខមិនដែរដឹងមិនដល់ឥឡូវមិនក៏មិនអើណាទេហើយបើទេប្របាក់ទេធ្លាប់ទេលើទេអត់លើទេមិនចេះលើញោមតើអាត្មាអត់លើតបវិញដឹងថាមិនអើចាឥឡូវទៅមកទេដូចថាមកទេនៅក្នុងបុណ្យនេះគឺជាបុណ្យឡើងសាលាគឺនៅនឹងទឹកដីខេត្តតាកែវកម្រមានបុណ្យដឹងណាយូរយូរមានម្ដងយូរយូរមានម្ដងហើយម្ដងហ្នឹងក៏ភ្លុកទឹកភ្លុកដីអ្នកដែលធ្វើដោយសម្ដៅទៅលើសទ្ធាចិត្តជ្រះថ្លារបស់ម្ចាស់ទានប្រធានបុណ្យដែលសំអាងទៅត្រង់ថាមេត្តាបេតាស្លាប់ទោះបីជាយូរហើយទោះបីជាថ្មីថ្មីក៏ត្រូវតែយកមកធ្វើបុណ្យឡើងសាលាហើយនៅណាមបានឡើងសិតនិយាយថាខ្មោចនឹងអត់ទៅចាប់ជាទៀតនោះនឹងតើមិនឃើញតើខ្លាចខ្មោចអត់ទៅចាប់ជាតិអញ្ចឹងក៏នាំគ្នារੂធ្វើបន់ឡើងសាលាខ្លាចដែរញោមអីខ្លាចខ្មោចអត់ទៅចាប់ជាតិដែរតែនេះអត់លឺមែនបើលឺឆ្លើយលោកតែអត់លឺអញ្ចឹងអត់ឆ្លើយគាត់ដឹងលោកសួរថាម៉េចហ្ឡូលឺអូប៉ណ្ណឹងបាទប៉ណ្ណកុំឲ្យឡងបាទញោមអើយញោមញោមអើយអើអញ្ចឹងលឺហើយនេះសាកមីក្រូហើយបាទដោយជំនឿរបស់ខ្មែរយើងជាពិសេសនៅនឹងទឹកដីខេត្តតាកែវនឹងគេធ្វើបុណ្យឡើងសាលាគឺគេមានជំនឿអញ្ចេះខ្លាចខ្មោចនឹងអត់ទៅចាប់ជាតិបាននាំគ្នាធ្វើហើយមួយទៀតថ្ងៃឆ្លងបុណ្យបើរើធៀបទៅក្រោយគេវោនៅសែជំនឿតើហើយក៏ប្រកាន់ថារស់ស៊ីមានយកទៅក្រោយគេចឹងក៏ក្រអីចឹងទៅតែតែកុំឲ្យឡង
តែប៉ុណ្្នឹងមិញបានបើនេះគឺជាជំនឿរបស់ពុទ្ធបរិស័ទវាមិនមែនជាជំនឿរបស់សាសនាទេបើក្នុងកិច្ចដែលយើងធ្វើហ្នឹងណាញោមលើកឡើងទៅដោយសេចក្តីជ្រះថ្លាមាន4កិច្ចតែមាន3កិច្ចដែលត្រូវធ្វើទី1បានជាធ្វើបុណ្យឡើងសាលាព្រោះតែពិចារណានៅជាតិនិងជីវិតរបស់ខ្លួនឯងដោយសារនឹកឃើញនៅជីវិតនិងជាតិការកើតរបស់ខ្លួនឯងបានទៅជាបុណ្យឡើងសាលាមួយទី2កើតឡើងទៅដោយទ្រព្យធននឹកឃើញថាទ្រព្យធននឹងប្រឹងរយូរហើយតែមិនបានធ្វើបុណ្យអញ្ចឹងក៏ធ្វើម្ដងទៅយូរយូរម្ដងទៅដើម្បីឲ្យទ្រព្យធននឹងទៅជាទ្រព្យមានតម្លៃចាយបច្ចុប្បន្នបានចាយបរៈលោកបានទី3គឺដោយសារតែគុណបើអត់នឹកឃើញគុណក៏មិនអាចធ្វើបុណ្យឡើងសាលានឹងបានហេតុដែលនាំឲ្យកើតបុណ្យឡើងសាលាវាមានត្រឹម3ប៉ុណ្ណឹងដែលធ្វើគ្រប់កន្លែងធ្វើទូងទៅនឹងដោយ3ចំណុចប៉ុណ្ណឹងអញ្ចឹងខ្មែរក៏មិនបានលើកវែងឆ្ងាយអីអន្លាយសេចក្តីចោលទេទេព្រោះយុគវកណ្ណជ្រៅទៅហើយលើកឡើងនៅចំណុចធម៌ប៉ុណ្ណេះប្រគេនប្រគល់ម្ចាស់ព្រះអង្គព្រះអនុថែគុណខុសកោពំសែនព្រះអង្គភិនវធីអត់បានមុនមកទេញោមថ្ងៃនេះបុណ្យផ្កាគាត់លោកគាត់លេង22ហ្នឹងបុណ្យផ្កាចឹងទៅលោកបានមកទេលោកម្ចាស់បុណ្យនៅនោះចឹងព្រះអង្គនេះមុនមកជំនួសព្រះអង្គនេះតាមពិតទៅអត់ដែលទេយូរយូរទេម្ដងបានបើនៅលឺរត់យោលឺរាល់ថ្ងៃយាយក2000រៀលនេះខ3000នេះហ្នឹងអង្គហ្នឹងតែលឺប្រកាសឈ្មោះហ្នឹងអង្គហ្នឹងលឺជាងគេអញ្ចឹងព្រះអង្គពនាមគុណខុសកោគំសែនគង់នៅវត្តអង្គសុខ្លៀងដែលហៅថាវត្តអលៀងវត្តអលៀងណាញោមបាទវត្តអលៀងត្រឡប់មកវិញវាំងអលត់បែកសើចហ្នឹងបែកស្ដាប់ឮហ្នឹងឮហ៎អូឮហ៎ចឹងអនុថែដ៏មានអាយុហេតុដែលនាំឲ្យកើតបុណ្យឡើងសាលា3ចំណុចទី1គឺដោយសារការពិចារណានៅជាតិឬពិចារណានៅជីវិតទី2យកទ្រព្យធនដែលមិនមានតម្លៃធ្វើឲ្យមានតម្លៃទី3ដោយសារតែគុណទើបបានចេញទៅបុណ្យឡើងសាលានេះអញ្ចឹងទី2គឺខនីអនុសារណៈហេតុដោយសារតែទ្រាំទី3គុណាអនុសារណៈហេតុដោយសារតែគុណឥឡូវយើងពិចារណាទី1នោះម្ដងទៀតអនុថែបានបញ្ជាក់ហើយអាត្មាគ្រាន់តែបញ្ជាក់បន្ថែមលើអនុថែប៉ុណ្ណោះដើម្បីឲ្យញាតិញោមនឹងបានត្រេះរិះហើយពិចារណាត្រង់ចំណុចទី1គឺដោយសារតែជីវិតក្នុងទីនេះបានជាយើងខំមកធ្វើបុណ្យយើងខំមកវត្តខំស្ដាប់ពធទេសនា
ំយកធានមេដាមេដាមកនឹងដោយសារតែនឹកឃើញជីវិតខ្លួនឯងទេមិនដឹងតែយើងត្រូវស្លាប់ថ្ងៃណាចឹងហើយបាននាំគ្នាធ្វើបុណ្យសគួរទុកបើសិនគេមកប្រាប់ញោមឧទាហរណ៍ណាញោមគេមកប្រាប់ញោមថាយាយយាយឯងនៅអាយុ90បានស្លាប់ខុសពី90អត់ស្លាប់ទេហើយយើងជាក់លាក់គ្រប់គ្នាថាអាយុ90ស្លាប់ទាំងអស់គ្នាបើសិនតែយើងប្រកាសថា90ស្លាប់យើងអាចមកបុណ្យដែរថ្ងៃនេះញោមអើយឮអត់បើប្រកាសគេថាឥឡូវមនុស្ស90បានស្លាប់មកបុណ្យដែរមើលតើដល់មកចេះជឿមិនសូវជឿទេតាមស្រួលហ៎តខ្វល់អីទំហានៅ40ទៀតនោះមិនតាន់ងាប់ទេសบายអស់ចិត្តសិនទៅនឹងហើយដោយសារយើងវាអត់នឹកឃើញជីវិតខ្លួនឯងដោយសារថាជីវិតខ្លួនយើងប្រកាសតែ90ស្លាប់អ្វីដែលជាអខំប្រឹងទាំងឈឺខំប្រឹងទាំងជាខំប្រឹងទាំងវេទនាដោយសារតែសង្កត់តែជីវិតនោះវាមិនដឹងថ្ងៃណាមួយទៀតសង្វេគលើជីវិតខ្លួនឯងនិងជីវិតគេទៅមកគេធូរធារគេមានគេបានអោជីវិតខ្ញុំមកអីក៏ក្រខុសគេម្លេះណែសង្វេគអានោះមួយទៀតមួយឃើញគេមានប្តីមានប្រពន្ធមកគេបានកូនគេមកសកកដោយធំសើតាមកន្លងធំតើកូនខ្ញុំម៉ាយកើតមកអត់កន្លងធំកន្លងដដបស្រាក៏អត់កន្លងធំគេចាប់ផ្ដើមតូចចិត្តក្នុងជីវិតខ្លួនឯងពិចារណាទៅដល់ការប្រឹងប្រែងគេប្រឹងធូរធារគេប្រឹងមានបានសពគ្រប់ចុះខ្ញុំម៉ាយប្រឹងដូចគេដែរដូចមិនឃើញធូរគេសោះតាំងរហូតត្រង់ចំណុចនេះហើយដែលយើងភ្ញាក់រលឹកថាយើងនឹងវាបន់តិចតើយើងនឹងវាបន់តិចបើសិនតែបន់ច្រើនដូចគេស្រួលឯងតែយើងវាបន់តិចតើបន់តិចទៅស្អីក៏ខ្វះដែរញោមមិនចឹងឯងញោមឯងញោមមិនចឹងណោះដោយសារយើងវាបន់តិចហើយបើបន់ច្រើនអត់ទេអត់ភ័យទេព្រះតមានរាភីផងសំដែងទៅលើសាមណេរមួយអង្គឈ្មោះរេវតៈសាមណេរព្រះរេវតៈសាមណេរនេះគ្រាន់តែថ្ងៃចុះពីឋានទេវលោកមកចាប់កំណើតក្នុងផ្ទៃមេដាចុះមកបណ្ដាលឲ្យម្ដាយចាញ់កោហើយចាញ់កោមិនមែនដូចញោមចាញ់កូនទេញោមចាញ់រហូត7ដល់ស្វាយដល់អីយ៉ាងទៀតតែនោះអត់ទេតែមកចាប់កំណាត់ឲ្យម្ដាយចាញ់កោមុនលោកមកឆាន់តែមកបើមិនបានមុនលោកមិនបានធ្វើទៀនជាមួយលោកនៅមិនសុខញោមធ្លាប់ចាញ់កោអត់
សាធ្លាប់ហ្នឹងមុខនេះអត់តែអាត្មាសាដឹងរឿងហ្នឹងមែនទេញោមតែចង់អីហើយតែមិនបានខឹងគេខឹងឯងតែនាងនោះបើមុនលោកមិនបានបើធ្វើទៀនមិនបានខឹងប្តីទៅមកដេញប្តីឲ្យទៅមុនលោកហើយនេះមុនមិនមែនមុនតិចទេ500អង្គញោមតាតាំងពីកូននឹងមកចាប់កំណើតមកមិនមែនចាញ់កោអីឃ្លានស្វាយឃ្លានកទួតមែនទេតាគឺចង់តែដាក់បាតលោកហើយហូបចំណីណាក្រោយលោកចំណីណាដែលលោកឆាន់ហើយបានចង់ហូបតាមក្រោយបើលោកអត់ទាន់ឆាន់ក៏អត់ចង់ហូបទេណែគ្រប់10ខែណាញោមតែអញ្ចឹងឯងសប់ថ្ងៃទៅអញ្ចឹងឯងនេះគេអ្នកបរិបូរដោយបុណ្យកាលណាមកចាប់កំណើតញ៉ាំងនៅមេដាឲ្យចេះធ្វើបុណ្យផ្លែថ្ងៃប្រសូតញាតិញោមញាតិញោមអើយថ្ងៃប្រសូតក្រាន់តែថ្ងៃប្រសូតភ្លាមនិមន្តលោកមកទៀតសម្ពុទ្ធ500អត់ចាំបាច់ដើរតរនណាអីធ្វើខ្លួនឯងឯងទៅទិញឯងអត់ទេគ្រាន់តែថ្ងៃប្រសូតឮថាលោកសេដ្ឋីមានបុត្រប្រសូតបានបុត្រប្រុសអ្នកនេះគេនាំសម្ពុទ្ធមក100ផ្ទាំងអ្នកនោះ200ផ្ទាំងអ្នកនោះ300ផ្ទាំងចឹងសម្ពុទ្ធ500ផ្ទាំងសម្រាប់ប្រគេនប្រសងអត់ខ្វះគេនាំមកគ្រប់ទិសនឹងគេសម្បងបន់ណាញោមតែកូនខ្លះមកបាបមកកូនសម្បោបាបញោមចាំស្ដាប់កូនមិនទៅកូនសម្បោបាបមកចាប់កំណើតកូនដែលសម្បោបាបមកចាប់កំណើតគាត់ទៅមកចាប់កំណើតផ្លេតឯងប្តីប្រពន្ធទាស់គ្នាហ្មងបោកចានបោកឆ្នាំងគាត់ទៅចាប់កំណើតផ្លេតចានរត់ពេញព្រៃជីកណាស់ញោមណោះណាស់ញោមអង្គសង្ឃណោះគាត់តែកូនមកចាប់កំណើតចានរត់ពេញព្រៃជីកបើមិនអញ្ចឹងទាស់គ្នាវាយគ្នាបើមិនអញ្ចឹងជ្រូកងាប់គោងាប់មាន់តកោហែកអស់ងាប់មកត្រុកអញ្ចឹងទៅបើមិនអញ្ចឹងឯងមកចាប់កំណើតអាកូនបងជិះម៉ូតូទៅបុកគ្នាឯណាណីទៅណាស់ហើយកូនអកុសលវាមកនាំឲ្យម៉ែឪអញ្ចឹងនេះដែលត្រង់យើងសង្វេគលើជីវិតឲ្យបាននាំគ្នាមកធ្វើបុណ្យត្រង់នេះថាជីវិតនេះវាមានការខុសគ្នាវាមានការប្រែប្រួលខុសគ្នាហេតុអ្វីមនុស្សយើងមិនដូចគ្នាមានជាមានឈឺភ្លឺងងឹតមានក្រសខ្មៅខ្លៅបណ្ឌិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយចំណែកដែលរឆានបានមិនល្អមាននឹមតកគួរឲ្យណៃសັດច្រើនຕົកខ្លាំងក្នុងអបាយប្រែតអសូរកាយនិងអវិជ័យលឺដែរញាតិញោមលឺអត់តែចេះតែញោមដាក់លោកសង្ស័យញោមយកម៉ុយនេះសង្ស័យអត់លឺទេមើលទៅលឺអត់ហេតុអ្វីសត្វលោកនឹងវាអត់ដូចគ្នាមានជាមានឈឺភ្លឺងងឹតមានក្រសខ្មៅខ្លៅបណ្ឌិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយខ្លះទៅកើតមកអត់ដែលឈឺទេអត់ដែលស្គាល់បានបតោកសរុបមកផ្លោកគេទេ
ខ្លះទៅកាន់តែកើតមកឈឺនោះឈឺឈឺរហូតតាំងចេញពីពោះម៉ែមកម៉ែចិញ្ចឹមនោះក៏ប្របាក់ឈឺនោះឈឺកន្លងក្រមុំឯនៅតែឈឺទៀតឈឺរហូតអត់ថ្ងៃស្វាអត់អ្នកខ្លះក្រអើយក្រក្រតល់តើសម័យគេមានឯហ្នឹងយើងនៅតែក្ររហូតតែអង្គដាក់ក្នុងឆ្នាំងអត់បានយោក្រនោះក្រហើយអ្នកខ្លះមានអើយមានសឹងតែដេកលើលុយមាននោះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះសអ្នកខ្លះខ្មៅត្រង់ចំណុចនេះកម្មនឹងវាឲ្យផលខុសគ្នានឹងយើងកាន់ពុទ្ធសាសនាតើយើងគិតអញ្ចឹងហ៎ញោមកម្មវាឲ្យផលវាអត់ដូចគ្នាទេណែតែត្រង់យើងគិតឃើញត្រង់ហ្នឹងបានខំមកធ្វើបុណ្យហ្នឹងឯញោមខំធ្វើអង្គេធ្វើម៉េចសំពីបុណ្យឯងវាតិចហើយបើដឹងបុណ្យតិចឯងអត់មកវត្តទៀតអត់ធ្វើបុណ្យទៀតអាហ្នឹងថ្ងៃក្រោយអត់ដែរឮនៅញោមហ្នឹងថ្ងៃក្រោយអត់ដែរបើដឹងអាវេទនីដឹងលំបាកហើយអត់ធ្វើបុណ្យទៀតអាហ្នឹងបែបចប់ហើយព្រះដែលមានវិធៈព្រះអង្គសំដែងញាតិញោមតើព្រះអង្គសំដែងសេចក្តីនេះជាច្រើនដែលលោកលើកឡើងសំដែងក្នុងធម្មបទដោយរឿងជាមួយនឹងកាលៈឧបាសកមហាកាលៈឧបាសកនឹងឯងគាត់ទៅធ្វើបុណ្យអីចឹងទៅសុំសិលសមាទានសិលថ្ងៃឧបោសថសុំសិលធ្វើសិលគាត់ទៅចុះមកពីព្រះវិហារវិញនៅកំពង់ទឹកបងលុបមុខបងអីណាចោលលួចមាសមកពីណាមកបោះក្រោយខ្នងគាត់ហើយអ្នកស្រុកបងដេញប្រផិតប្រភិញហ្នឹងយកមាសហ្នឹងយកទៅបោះក្រោយខ្នងគាត់មកបង្វេចទៅអ្នកស្រុកដេញមកតាន់យ៉ាតាលួចបែងហ្នឹងអង្គុយធ្វើដូចមែនតែនអញ្ចឹងណាហើយខំដេញហត់ចឹងគាត់ធ្វើអីអង្គុយធ្វើជាបាសក់អ្នករោសិលរោទៀនអីចាប់តានឹងបានវាយដល់ងាប់ហើយយើងមើលអត់ទៅលួចគេសោះសុំតែសិលចុះពីពហិទៅលុបមុខគេវាយអីងាប់ហើយគេចោលតែឯងចោលចោលនឹងខ្លួនបាត់ភិក្ខុទាំងឡាយស្ដាប់រឿងនឹងដឹងរឿងនឹងនាំរឿងនឹងទទួលសួរព្រះបើពិតព្រះអង្គមហាកាលបាសក់មិនគួរទេព្រះអង្គងាយសុំតែសិលអត់ឃើញទៅណាផងអំពើទៅលុបមុខបែរគេចាប់គាត់វាយរហូតដល់ស្លាប់តែគាត់លួចរបស់គេព្រះអង្គត្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយសំហើយសំគួរដល់កម្មហើយព្រោះកាលមុនវិខអបាសក់នឹងឯងគឺធ្វើអាក្រក់ដែរកាលជាមហាអាមាត្យអតីតជាតិបំណាច់ចង់បានប្រពន្ធគេឃើញប្រពន្ធគេស្អាតរលល្បិចយកកែវមณีទៅដាក់ក្នុងរទេះហើយចោទថាប្តីនឹងយករបស់ខ្លួនក៏ឲ្យអាមាត្យចាប់ប្តីនឹងបាយរហូតដល់ងាប់ចង់បានប្រពន្ធគេញោមតាជាតិមួយនឹងទៀតអត់ចាំបាច់ណាទេបោះទ្រពទៅគឺចាក់បៃតែមកនេះគឺជាទ្រឹស្ដីរបស់កម្មផលឮទេញាតិញោមឮអត់ណាទ្រឹស្ដីកម្មផលគេនិយាយអញ្ចឹងហ៎ហើយយើងចោទតាណាព្រោះមានអ្នកខ្លះដើរត្អូញចេះ
កណាវិគុណអើយទៅវត្តដែលខានណាសិលទៅសិលទៅបនវត្តនេះក៏ទៅវត្តនោះក៏ទៅទៅយូរយូរទៅឈឺរហូតអត់ដែលឃើញជាសោះយកមកទៅរហូតហើយសុំរហូតព្រះអង្គហើយព្រះអង្គគុណបនទោះសបារមីរសាវត្តអង្គសឹងព្រះអង្គអើយគុណពុទ្ធគុណពធគុណប្រសង្ឃជួយណាកុំឲ្យឈឺក្បាលជង្គង់ទៀតអវជាតើអាឈឺក្បាលជង្គង់អាឈឺកាពះអាឈឺចកេះនោះអាជាតើលោកអើយលោកដល់ទៅឈឺទៀតចោលបនឯនោះខំធ្វើបនដែរក្បាលជង្គង់នៅតែឈឺម្ហងជាញោមមានចោតចឹងដែរតែអូចាំអត់ទៅមុខនេះនោះចោតបនតើលពេលធ្វើបនទេរកទទួលទៀនរកអត់មានញោមប្រឹងរកក្រត្រង់ចោតបនចេះឆ្ងល់ទៅបនទៅទៀនសុំពីព្រះរហូតព្រះអង្គឲ្យព្រះអង្គឲ្យកូនចៅរកស៊ីមានណាព្រះអង្គដាក់ចុះដងឡើងតាមដៃព្រះអង្គបើមិនអញ្ចឹងឲ្យយប់ឡើងក៏សត់ឃើញលេខឆ្នោតអាណាធំធំ3លេខឯងដាក់ឲ្យត្រូវងាប់មេទៅហ្មងសុំនោះសុំប៉ិននៅតែក្រអត់មានហើយឥឡូវយើងចោតបនថាម៉េចឥឡូវគិតមើលមកពីបនណាឲ្យក្រថាអត់ទេមិនគួរនឹងចោតបនទេលឺហ៎ញោមលឺអត់អត់មានត្រូវចោតបនទេធម្មតាម្នាក់គេធ្វើស្រែគេធ្វើ100ហិកតាឯងឯនេះធ្វើស្រែស្ទូងតែថ្នាលមួយគេ100ហិកតាឯងស្ទូងតែថ្នាលមួយដល់ច្រូតបាន5កញ្ចើគេ100ហិកតាបានរាប់តោនហើយ5កញ្ចើចង់ហូបដូចគេរាប់តោននឹងហូបគ្រាន់ណាតែញោមមើលជួយគិតគ្នាមើលថ្ងៃហ្នឹងគិតរឿងដល់សិនចាំគិតរឿងទៅមុខទៀតញោមអើយធ្វើតែ5កញ្ជើហើយហូបបានមួយឆ្នាំគេដែរមើលតើហើយគេ100ហិកតាតើគេហូបបានអស់ទេមួយឆ្នាំហ្នឹងយ៉ាងណាមិញអាបុនយើងវាតិចទៅចង់ដូចគេវាដូចមិនកើតតើបងតិចចង់ដូចគេដូចមិនកើតអាហ្នឹងមិនខុសអីរឿងអ្នករៀនអ្នកអត់រៀនទេឃើញគេអ្នករៀនគេខំរៀនគេធ្វើការកន្លែងម៉ាស៊ីនតិចគេសញ្ញាខ្វាក់លុយខ្វាក់លុយគេចុចកុំព្យូទ័រប៉ះបានលុយឯងនេះប្រឹងក្តៅក៏ក្តៅធ្ងន់ក៏ធ្ងន់អត់ដែលបានដេកថ្ងៃអត់ងាយបានលុយចង់បានដូចគេឯងវាអត់ចេះណែហើយបើចង់ដូចគេឯងវាទៅមិនរួចគេឲ្យទៅមិនរួចវាមិនខុសអីរឿងកតិលោកមួយឯងញោមចាំស្ដាប់ញោមចាំស្ដាប់ចិត្តចប់ហើយពីរអ្នកប្តីប្រពន្ធក្រអើយក្រមកផ្ទះវិញធ្លុះលេចធ្លុះកើតប្តីរស់ស៊ីកាប់អស់លក់ប្រពន្ធនៅផ្ទះជួយគ្រប់គ្រងខុំក្រងផ្ទះមើលទៅរកតែប្តីទុកឆ្នាំងបានប្រពន្ធទៅដែរទៅតែប្តីទៅទាំងប្រពន្ធ
ដើរថ្ងៃហ្នឹងជាកាប់កាប់ទៅប៉ះដើមឈើមួយដើមជ្រៃធំយកស្គាល់ដើមជ្រៃហ៎ខាងនេះដឹងលឺអត់ទេមុខជូជូស្គាល់ដើមជ្រៃហ៎ណាឃើញដើមជ្រៃធំតំណងពីរអ្នកប្តីប្រពន្ធបាត់ជើងក្រោមដើមជ្រៃតោះពុកវាកិត្តសំបួងសួងក្រោមដើមជ្រៃកៃលោទេវតាអាណិតឲ្យមាសប្រពន្ធដូងទុំមើលទៅដូចរលែងបានសុំទៅហ្មងហ្នឹងក៏ពីអ្នកប្តីប្រពន្ធឲ្យធូបបីសរសៃក្រោមដើមជ្រៃនឹងទៅឲ្យរុកអរិយអ្នកតាទេវតារសាដើមជ្រៃសុំមេត្តាជួយអាណិតកូនចៅឲ្យកូនចៅនឹងមានបានធ្វើម៉េចបើរមបានរមអីនឹងសុំលោកទេវតានឹងជួយយកយកមាសនឹងយកមកឲ្យផងដើរដោជាន់មាសប៉ិនដូងទុំដំងទៅនេះគាត់សុំអញ្ចឹងហ៎ញោមហ៎ញោមអើយអត់អីទេណោះឮដែរបាទឲ្យតែឮទេដល់ដាច់គូតមីក្រូក្នុងសភៅនឹងលោកបញ្ជាក់ថាទេវតាអាណិតញោមអើគិតទៅអាណិតណាស់ប្តីប្រពន្ធពីរនាក់ដឹងគិតធ្វើម៉េចជួយឲ្យបានមាសប៉ិនដូងទុំមែនចឹងទៅកាប់អស់ទៅបន់ហើយទៅកាប់ជាមួយប្តីប្រពន្ធទៅទេវតានិមិត្តមាសប៉ិនដូងទុំធ្វើម៉េចមកនោះឲ្យដើរជាន់មាសនឹងហ្នឹងនិមិត្តទៅអាផ្លូវចូលទៅព្រៃផ្លូវហ្នឹងចំណាំដើរទៅដើរមកចឹងទេវតានិមិត្តមាសមួយដាក់ផ្លូវហ្នឹងប៉ិនដូងទុំញោមឲ្យក្ហមមកលោកអត់តែដើមមកជាន់មាសហ្នឹងដឹងតែលែងក្រឲ្យគ្រួសារហ្នឹងស្រាប់តែរកអស់រកអីបានពីអ្នកប្តីប្រពន្ធវាគិតគ្នាប្តីហ្នឹងគេថាអូនណាយើងដូចដើរតែផ្លូវហ្នឹងដូចមិនដែលបានអីសោះគិតដូរផ្លូវតែលោះរើសបានមាសឯអូនណាគិតឈប់ដើរផ្លូវហ្នឹងយើងគិតដូរផ្លូវម្ដងមើលពងទៅបន់ទេវតាឲ្យក្រែងលោទៅផ្លូវផ្សេងទៅបានមាសប្រពន្ធថាបើបងឯងថាដូរអូនក៏ដូរដែរដូរជាមួយគ្នាទៅអត់ទៅទេមាសនឹងខ្ញុំគិតមើលញោមចោលទៅទេមាសនឹងផ្លូវអាធ្លាប់ដើររាល់ថ្ងៃហ្នឹងណាព្រឹកក៏ដើរល្ងាចក៏ដើរតែចេះទេកាលអីរាល់ដោះមិញដូរចំថ្ងៃហ្នឹងគេដាក់មាសឲ្យនោះគ្នាដើរផ្លូវនោះទៅទេហើយនោះផ្លូវកាត់ឯនោះទេវតាដឹកឃើញណាអាណិតតែលើធ្វើម៉េចបើគ្នាដូរផ្លូវហើយមិនត្រូវគិតស្អែកមួយថ្ងៃទៀតយកមាសដាក់កម្មជាដើរផ្ទះហ្នឹងមកកុំឲ្យវៀងទៀតព្រោះផ្លូវវាអាចផ្លូវច្រើនក្រៃលោដាក់ផ្លូវនេះគ្នាដើរផ្លូវនោះអត់បានទៀតអញ្ចឹងថ្ងៃហ្នឹងនិមិត្តដាក់នៅកប់ចំអាកម្មជាដើរមុខផ្ទះហ្នឹងញោមឲ្យតែឡើងមកដាក់ជើងទៅទឹះមាសប្រពន្ធដូងតុងហ្នឹងថ្ងៃហ្នឹងមកពីរកអស់វិញបោះអស់បោះអីត្រឹមត្រូវហើយបាយទឹកហើយត្រឹមត្រូវប្តីគេប្រាប់ប្រពន្ធអូនណាគិតដូរកន្លែងឡើងដល់ឡើងពីក្រោយវិញម្ដងទេយើងឡើងអាកម្មជាដើមុខឡើងនោះឡើងពេញមិនដែលឃើញបានកំណត់អីសោះគិតដូរអាកម្មជាដើនឹងឡើងអាកម្មជាដើក្រោយវិញប្រពន្ធដែរបើបងឯងថាដូរអូនក៏ដូរដែរទៅជាមួយប្តីត្រឹមត្រូវញោមអត់បានមាសទៀតហូពោះចិត្តដឹងប្រពន្ធមេណាគេអត់បានទៀតទៅញោមទេវតាអាណិតទៀតអ
ឥឡូវបើថាដាក់កម្មជាដើមនេះចូលកម្មជាដើមនោះកែលោវាមិនប៉ះអញ្ចឹងឯនឹងដាក់ចំមាត់ទ្វារហ្មងឲ្យឡើងមកឃើញមាត់ទ្វារឲ្យក្រហមមកលោប៉ិនដងទុំហ្មងយកដាក់ឲ្យចំមាត់ទ្វារហ្មងតើថ្ងៃហ្នឹងគេអត់នាំគ្នាឡើងចូលតាមមាត់ទ្វារគេហែកជាងចូលមកដល់អើដូរមូនម្ដងក្រៃលោបានកំណត់ប្តីពុនហែកជាងចូលតែជាងមើលលេចខ្លួនកើតហ្នឹងយកហែកចូលតែទេវតាថាឥឡូវដូចអស់អស់កន្លែងជួយនៅតែមកក្បាច់ទៀតទេបើថាមានមានបើថាក្រនឹងជួយមិនកើតទេព្រលឹមឡើងគេទៅរកស៊ីអស់ទៀតទេវតាយកមាសហ្នឹងដាក់នៅលើខ្នើយឲ្យឡៃក្បាលតំណែងហ្នឹងយោឲ្យតែដាក់កើចំមាសហ្នឹងមកដាក់ហើយគ្របខ្នើយនៅពីលើហ្នឹងមកឲ្យកើចំមាសប៉ិនដងទុំហ្នឹងទៅមើលប៉កែរោមបានប៉ះវៀងរហូតដាក់ចំខ្នើយដេកហ្នឹងទៅមកយកទៅម៉េចរឿងអីលៀងហ៎ចឹងចប់មកបានហ្នឹងចាំមើលដូចមើលតកើតហើយចប់មកហ៎ដឹងដល់ណារឿងថ្មមិញណាយកមាសយកដាក់ក្បាលអាក្បាលតំណែងហ្នឹងយកគ្របខ្នើយទៅហ្នឹងទៅគេមកពីរកអស់ពីអ្នកប្តីប្រពន្ធគេវិញបាយទឹកហើយក៏គេឡើងទៅលើផ្ទះដេកប៉ណ្ណគេនិយាយមួយប្តីគេប្រពន្ធគេនេះគេនិយាយគ្នាទៀតអូនណាយើងក្រសង្ស័យមកពីដេកក្បាលតំបូងនឹងទៅមកគេដូរក្បាលតនេះមកដល់ដេកក្បាលទៅជើងវិញហើយបានក្រៃលោយសោកឃើញមានទៅមកក្រៃលោបានមានប្រពន្ធគេថាអាបើបងឯងដូរក្បាលតនេះអូនក៏ដូរដែរដូរអស់ទៅមាសនៅនឹងដាក់ខ្នើយទៅនោះក្រោះអត់បានតែលីញោទេវតាតែចឹងជួយលែងបានអូក្រមកអាយុរបស់ក្រទៅញោមអត់ជួយមិនកើអាហ្នឹងមកពីអីឥឡូវញោមជួយកិត្តគ្នាមើលមកពីអីមកពីបនយើងវិតិចពេកមែនទេញោមខ្លះបានព្រាត់ថ្ងៃនឹងស្អែកឡើងស្លាប់មកពីអីមកពីបនយើងតិចពេកមែនទេញោមខ្លះគ្រាន់តែកូនកាហើយអត់ទាន់បានចៅមួយផងទៅបាក់មកពីអីកូនចៅគេអត់មានមកពីនេះមកពីនោះមកពីខ្លួនឯងណាញោមណានេះតែបនឡើងសាលាសំខាន់គឺពិចារណាជីវិតខ្លួនឯងអញ្ចឹងអត់មានជីវិតអ្នកណាទេអ្វីដែលឆ្លៀតពេលបានធ្វើបុណ្យគឺយកជីវិតខ្លួនឯងមកផ្លឹងផ្លែងហើយគិតអញ្ចឹងដើម្បីយកនៅបុណ្យកុសលសម្រាប់ខ្លួនឯងនឹងជីវិតចំណែកធានានោះសារណៈហេតុហេតុដែលកើតបុណ្យឆ្លងឡើងសាលាហ្នឹងដោយសារតែទ្រព្យសម្បត្តិម្នាក់មកហ្នឹងក៏មិនមកខ្លួនទៅទេណាញោមដោយទ្រព្យសម្បត្តិមកទេតាញោមណាត្រូវចូលកសាងនេះត្រូវធ្វើនេះត្រូវធ្វើនោះហើយយកម៉ែយកឪមកសើវិឡាវិឡាម្នាក់មួយហ្នឹងស្មានអត់អស់លុយហ្នឹង
មើលមើលអនុខែពេញចិត្តផ្ទះណាចូលផ្ទះហ្នឹងទៅគណាបែបមិនទាន់ចូលទេមើលគេលោអនុខែគេចូលចិត្តនេះផ្ទះវិឡានេះក៏បានដែរណាខ្ញុំមានចូលចិត្តផ្ទះមួយណាដែរមានពេញចិត្តផ្ទះមួយណាដែរស្មាឲ្យហ្មងណាអត់ទេអ្ហ៎អត់ទេអ្ហ៎ឡើងទូឲ្យស្មាក៏មិនយកដែរគឺដើម្បីបញ្ជាក់ថាទ្រព្យសម្បត្តិដែលធ្វើទៅនេះមិនឲ្យទៅដោយអត់តម្លៃទេយកទ្រព្យសម្បត្តិហើយការធ្វើនេះមិនមែនសល់ឲ្យបានមកធ្វើទេណាញោមមែនតើអូអូលុយបានច្រើនពេកឥឡូវសល់ចាយលេងអស់គិតទៅធ្វើបុណ្យឡើងសាលាលេងដូចមិនសល់អញ្ចឹងទេណាញោមតើខ្វះរហូតញោមនេះខ្វះញោមនោះខ្វះប៉ុន្តែអាសទ្ធាជ្រះថ្លានឹងយកអាខ្វះហ្នឹងឆ្លៀតអាខ្វះហ្នឹងទៅយកមកធ្វើបុណ្យហ្នឹងឯងញោមឯងព្រោះដឹងថាខ្លួនឯងវាខ្វះហ្នឹងបានឆ្លៀតអាប្រាក់ហ្នឹងតិចតួចយកទ្រព្យសម្បត្តិហ្នឹងមកឆ្នៃដើម្បីធ្វើបុណ្យហ្នឹងចឹងកើតបុណ្យមិនមែនចេះកើតទេវាតើតែមានទ្រព្យសម្បត្តិដោះដូរផងដែរមិនចឹងឯងញោមឯងមួយទៀតហូរតិចភ្លៀងហើយទី3គឺដោយសារតែគុណគុណាសរណៈហេតុមកអំពីគុណៈនិងសរណៈហេតុបាទគឺសំដៅទៅលើគុណឥឡូវអាត្មាសួរញោមបើសិនអត់នឹកឃើញគុណយករូបផតយកផ្ទះគាត់យកឆ្អឹងគាត់មកទេញោមយកមកទេចាំមកយកមកចោះជាបើគេប្រកាសប្រាប់លោកគ្រូចៅអធិការលោកអាចារ្យគណៈកម្មការវត្តអង្គសឹងហ្នឹងឧទាហរណ៍ណាប្រកាសប្រាប់ហោឥឡូវធ្វើបន់ឡើងសាលាប៉ិនអត់ឲ្យយកឆ្អឹងម៉ែមកទេណាអត់ឲ្យយកឆ្អឹងឪមកទេណាឆ្អឹងគោឆ្អឹងជ្រូកបានឲ្យយកមកហើយអញ្ជើញមកដល់អស់គ្នាញោមឯងសុកចិត្តយកឆ្អឹងហ្នឹងមកទេឆ្អឹងគោឆ្អឹងជ្រូកយកមកទេអត់ទេខំតាក់តែងភ្លើងញាក់ផងផ្ទះកពូល3កពូល4ផងដោយសារតែអ្នកឃើញឆ្អឹងម៉ែនៅនឹងតាណាញោមណោះបើអត់ឆ្អឹងម៉ែទេក៏មិនយកមកដែរបើអត់ឆ្អឹងឪទេក៏មិនខំមកត្រាំត្រែងអស់ពីយប់3ថ្ងៃដែរមែនទេញាតិញោមដោយសារតែគុណហ្នឹងណាព្រោះម្ដាយគឺជាអ្នកមានគុណម្ដាយឪពុកគឺជាអ្នកមានគុណគុណមហាធ្ងន់ធ្ងន់ជាងប្រាក់ទៅពីរគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសប៉ិនករីថ្លៃអត់ស្មើគុណនឹងអញ្ចឹងតាបាននាំគ្នាអញ្ជើញមកតែកុំយល់ច្រឡំថាបើសិនជាអត់បានធ្វើបុណ្យឡើងសាលាម៉ែអត់ទៅកើតទៀតអានឹងខុសហើយណាញោមណានឹងខុសហើយរឿងឡើងសាលាអត់តាក់ទងរឿងសត្វទៅបរិសន្ធិទេសត្វកាលណាទៅស្លាប់ហើយទៅហើយបរិសន្ធិហើយប៉ុន្តែរឿងយើងយកមកនេះមិនមែនយកមកឲ្យគាត់ទៅកើតទៀតទេណាគឺយកមកលើកតម្កើងគុណរបស់លោកអ្នកមានគុណយើងមើលព្រះសារីរិកធាតុព្រះសម្មាសម្ពុទ្ធដែលប្រកូនណាជាអង្គម្ចាស់របស់យើងសម្ដេចតាព្រះអង្គបង្ហែពីរាជធានីភ្នំពេញទៅដាក់នៅឯភ្នំអត្តរាយើងធ្វើហ្នឹងមិនមែនធ្វើប្រកូនណា
ពជានរិះរាប់ម៉ឺនអ្នកដែលធ្វើហ្នឹងមិនមែនធ្វើឲ្យព្រះអង្គទៅកើតទៀតទេព្រះអង្គព្រះនិព្វានបាត់ហើយចុះអ្វីដែលយើងធ្វើគឺលើកនៅគុណរបស់គាត់លើកនៅគុណរបស់លោកដែលលោកមានគុណមហាករុណាទីគុណចុះមេត្តាបិតាញោមមកនេះមិនមែនមកឲ្យគាត់ទៅកើតទៀតទេគាត់បានទៅកើតទៀតទៅហើយតែមកនេះគឺមកលើកនៅគុណគឺសេចក្តីល្អរបស់គាត់លើកទេញោមលើកអត់មកនេះមកលើកនៅគុណគាត់តើព្រោះបើអត់គាត់យើងក៏អត់មានដែរបើអត់មានម៉ែអត់មានឪយើងក៏អត់មានដៃអត់មានជើងអត់មានមុខអត់មានមាត់ដែរបើអត់ម៉ែអត់ឪយើងក៏អត់មានពេលមកអង្គុយលើសាលាឆានវត្តអង្គសឹងដែរមែនទេញោមអត់ម៉ែអត់ឪយើងក៏អត់មានប្តីយើងក៏អត់មានប្រពន្ធដែរអត់ម៉ែអត់ឪយើងក៏អត់មានដីអត់មានផ្ទះដែរអត់ម៉ែអត់ឪយើងក៏អត់មានកូនទៀតដែរមែនទេញោមស្មាបើអត់ញោមស្មាស្មាក៏អត់បានប្រទេសឲ្យញោមស្ដាប់ដែរដឹងចេញមកតាមណាមានកើតតាមគូលស្វាយណាកូនទាំងអស់ដូចគ្នាអ្វីដែលភ្លេចមិនបានគឺដោយសារតែមានម៉ែដោយសារតែមានឪពេលដែលម៉ែពេលដែលឪស្លាប់បាត់មិនយកឆ្អឹងចោលដូចឆ្អឹងគោទេមិនយកឆ្អឹងចោលដូចឆ្អឹងជ្រូកទេមិនម៉ែស្លាប់ឪស្លាប់កាលនៅរស់ម៉ែកុំទៅវត្តម៉ែជួយមើលកូនរបស់ខ្ញុំផងខ្ញុំស្រឡាញ់ម៉ែណាស់ថាម៉ែម៉ែខ្ញុំស្រឡាញ់ម៉ែណាស់ម៉ែនៅជាមួយខ្ញុំណាស់ម៉ែណាស់ស្រឡាញ់ម៉ែម៉ែបាត់ម៉ែមួយថ្ងៃមិនបានទេកូននឹកម៉ែបានម៉ែស្លាប់7ថ្ងៃមិនទាន់យកធានដាក់វត្តអស់ហើយលីងចុះបងស្រឡាញ់ទៀតថាខ្លាចខ្មោចម៉ែឃើញទេញោមចាំងគាត់នៅថ្មធ្លាប់ឃើញហ៎អាចាំងដែលស្លាប់ហ្នឹងយកមកញុកនៅវត្តហ្នឹងក្រុមកម្លាំងព្រះសិឆ្អឹងថ្មនៅស្រុកថ្មក៏បួសថ្មីចឹងសិតតែចាំងអស់ចែកដីណាក៏ដោយអត់តែចែកដីហ្នឹងរួមញុកសិតតែកោទាំងអស់គេមិនខ្វល់ទេចឹងបើសិនជាម៉ាក់ម៉ាក់ហ្នឹងមែនណាញោមអភិស័យក៏មិនបានអភិស័យឡើងសាលាក៏មិនបានឡើងសាលាធៀបឪនៅឯណាធៀបម៉ែនៅឯណាក៏នៅចោះតំណាក់តណៃនៅឯណានៅចោះមិនខ្វល់ហើយឡើងដាំពូជខ្លួនឯងគឺដាំពូជអកតញ្ញូຕົកហើយលឺទេញាណញោមលឺអត់ណែអានឹងដាំពូជខ្លួនឯងគឺជាកូនអកតញ្ញូហើយព្រោះអកតញ្ញូមិនដឹងគុណគ្រូមេដាបិតានឹងអ្នកមានគុណតែទៀតណាណាចិត្តវាហានខ្លារោគរឿងចាប់ទោសទោះអ្នកមានគុណមានចិត្តជាបុណ្យអត់អោនសន្តោសសង្គ្រោះវាឲ្យរួចចាក់ទុកទោសវានៅតែកោះរោគរឿងរាវទៀតទោះលើកផែនដីទាំងមូលឲ្យក្តីវានៅតែឆ្លៀតរោគរឿងរាវវិញដោយការជ្រែកជ្រៀតនាំជន់តែទៀតទៅចូលដៃផងនេះគឺជន់ពីលគណិតរលរលអាក្រក់កន្លងទោះប្រសੰពុទ្ធវិសុទ្ធអត់មកក៏អាចចម្លងវានេះពុំបានឡើយសូមអនុមោទនាអនុមោទនារឿងឯងសាធុក៏រឿងកូនអកតញ្ញូមកឲ្យជួបហ្នឹងមែនទេញោមមែនជាលោកអនុមោទនាជាសាយោដែរទេអនុមោទនាសាយោហ្នឹងឲ្យដឹងរឿងផងថាមិនចង់ជួបទេអាកូនអកតញ្ញូមែនទេញោមណែចឹងដែលយើងមកនេះមិនមែនមកឲ្យម៉ែតកើតទេគឺម៉ែតកើតហើយអ្វីដែលមកនេះបំពេញកាតព្វកិច្ចកូនល្អកូនដឹងគុណម៉ែកូនដឹងគុណឪ
្រង់ឆ្អឹងគោខ្នែងតេះខ្នែងទីងភ្លុកតម្រៃហេតុអីក៏កូនយកឆ្លាក់មកពាក់នៅកកបានសិតសាសិតភ្លុកតម្រៃជាគោមខ្លាខ្នែងតេះកូនឆ្លាក់យកមកពាក់កកចាស់ឆ្អឹងម៉ែឆ្អឹងឪហេតុអីកូនយករុញទៅនៅវត្តអស់ខ្លាចខ្មោចម៉ែខ្លាចខ្មោចឪមែនថ្មថាអ្នកយកខ្មោចយកឆ្អឹងមកដាក់ក្នុងចេតិយសិនអ្នកអត់ទេណាមែនទេសិនអ្នកមិនដឹងគុណមែនទេខ្លាចមែនយកមកដាក់ចេតិយយកអត់ចង់ធ្វើអីទេហ្មងអាងស្លាប់ទៅចោលហ្មងអត់ខ្វល់ហ្មងថ្មចង់និយាយអញ្ចឹងណាញោមត្រង់ឆ្អឹងសត្វឲ្យដាក់ទ្រូងឆ្លាក់រូបព្រះដាក់នៅអង្គចឹងម៉ែឯងអត់ខ្វល់ចោលនៅលើហង្សតាមស្រួលថ្ងៃសិលមិនដែលអុចធូបផងនេះមិនមែនជាកូនល្អទេណាញោមណាហើយសូមបញ្ជាក់ប្រាប់ញោមព្រោះឡើងសាលាវត្តណាក៏ដូចវត្តណាដែរឲ្យតាអភិសេកហើយឲ្យតាកាត់បោះគឺដដើមគ្នាឯងបោះហ្នឹងឯងញោមសាមានកូនកបិតចាំទៀតអោកាត់ទីងបុកបុកកាត់ខ្វិចខ្វិចដឹងណាគេថាឲ្យតាបានអាហ្នឹងទៅនោះដឹងតែជារោគហ៎បើចុកពោះក៏លែងចុកដែរសំទោសតើអាយុតាញោមណាតាញោមណាតើអាយុប្រហែលស្បងជាពលលោកគេថាលួចទៅដេកកូនគេពាក់នៅជាហើយប្រហែលលោកពាក់នេះឡើង10ប្រមាណ13ទេ14 15ឆ្នាំហ្នឹងអាត្មាពាក់ឡើង15ឆ្នាំហើយប៉ិនតែពៀតជាប់តិចតិចក្ពះអត់ជាខ្ញុំគិតមើលហើយប្រហែលលោកពាក់រាល់ថ្ងៃជាផងយើងយូរយូរទៅពាក់ម្ដងហ្នឹងពឹងអីតែញោមញោមអើយនេះអំបោះហ្នឹងចឹងដែរណាពាក់នៅដៃសោះមិនខ្ពងឲ្យជាណាជាក្ពះតែចឹងពេតមិនត្នេអស់ហ៎ហើយម៉េចញោមមើលជួយគិតគ្នាមើលមិនមែនលោកប៉ាឡោចេះថាទេណាញោមណានឹងជួយគិតគ្នាពាក់អណ្ដៃទេចឹងម៉េចមកជាក្ពះហើយបងលេងដូចដើមឈើស្រោចទឹកអង្គុលផ្លែចំដែរម៉េចនេះមិនមែនដើមឈើទេរឿងជំងឺក្តីអត់មានមកបន្ទោសអីមកពាក់អាហ្នឹងឲ្យជានេះដូចងាយទេញោមម៉េចហើយញោមព្រោះឥឡូវនឹងមានចេះហើយតែរៀងគ្រោះល្មមល្មមរៀងដូចចុកដៃចុកជើងដូចសេះអសោះខ្លួនហ្នឹងតាំងជួយមើលតិចមើលលោកគ្រូខុសអីទៀតអីលោកគ្រូសង្ស័យតែខុសរឿងនេះរឿងនោះទៀតដែរដូចមិនសូវស្រួលសោះលោកគ្រូលោកគ្រូនឹងតាំងវាយតៈបាក់អាទិសប្របេងមាត់ស្បៃស៊ីជ្រក់ស្បៃហើមពោះប៉ាន់ស្ពកមកច្រកក្រោមស្ពានអូខុសសម្ដួលខាងម្ដាយអ្នកតោះសោតមុនចេញស្អែកដឹងសោតមុនដោះគ្រោះហើយដល់មកមុនលោកមិនមែនលោកចង់ទេណាញោមលោកអត់ចង់ទេញោមតែអ្នកមហោលោកតាដល់មហោឲ្យធំមិនបានបើគេមហោឲ្យមកមេទៅតាំង
មកនិគុនធ្វើម៉េចសុំអាមេណារៀងខ្លាំងតិចដាក់មួយមេអស់គ្រោះអលីងត្មងដូចមិនសូវស្រួលចុកពោះសេះអសោះដៃជើងដូចមិនស្រួលចាក់ពីផ្ដិលមកនិគុនហើយនិគុនតាំងណាគ្រោះជោគគ្រោះជាប់គ្រោះខែគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះរសាកំណើគ្រោះកាយចេញទៅគ្រោះជាចូលមកចូលជូតមកមិនដឹងបើសភុគេដាក់ចឹងដែរចេះអសូរទៅណាស់ញោមណ៎មកដឹងជាជាបើសភុគេដាក់ចឹងលើគ្រោះជោគគ្រោះជាប់គ្រោះខែគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះរសាកំណើគ្រោះកាយចេញទៅគ្រោះជាចូលមកចូលជូតមកមិនដឹងមែននៅនឹងដែរដែលសភុគេដាក់ចឹងដែរព្រោះនឹងកើតមានលើលោកមួយអង្គមិត្តភក្តិស្មារៀនមួយគ្នាតាំងនៅបាក់ដុកគេមហោគ្រោះជោកយ៉ាងទៅគេមហោគ្រោះជាប់យ៉ាងទៅតោះថ្ងៃមួយចប់ហ្នឹងខ្ញុំចប់អាកលៃម្រងនំហ៎ចប់ចប់ដល់យកទៅពេទ្យទៅគេថាគ្រោះកម្រងនំតោះគ្រោះកម្រងនំពេទ្យដូចគាត់ឌឺសម្បើមកគាត់ដែរអីនេះកូនលឺដល់ដោះគ្រោះគេលេងគ្រោះខ្លួនឯងហ្មងហើយលោកក៏មិនដឹងរកពីអីតតើតត្រូវហើយបើយកពីគេអស់មិនយកដាក់ខ្លួនអាត្មាណាស់ឥឡូវយើងគិតមើលញោមហើយញោមខ្លះនឹងសោតធរនឹងបើថាសក្កេសម្ពុទ្ធេយេសន្តាបនិធានយាននីករីមនុនអីចង់ស្ដាប់ទេសុំលើករាសីមួយមេមកញោមដឹកគុណមួយមេមកអាខោព្រះត្មងអត់ចង់ទេចង់មួយមេមករាសីមួយមេមកវាធូរបន្តិចមានកន្លែងខ្លះមុនលោកបៃពីងទៀតពីងឈរពីងឈប់ប្រលុកណាណាពីងមកមានគ្នាពីងមកតឯងពីងដើរដាច់សំបីចាប់ពីងបានពីងរត់ឡើងបានហើយកាត់ពីងចោលហីអាក្រក់ណាស់ញោមគេឡើងឡានចាប់ហើយកាត់គ្នាចោលទៀតញោមគិតមើលហើយហើយយើទៅតាមកាពះអូស័ក្តិសិទ្ធណារីគុណអើយជោគជ័យត្មងអាជារោគដឹងជាជាបើគេដាក់អវ័យពីងចឹងដែរណាស់ស្មាជាឃើញគាត់ដាក់មកតាមសភៅដែរឥឡូវយើងគិតមើលញាតញោមមកស្ដៅអស់ពីធំម៉េចទេញោមរៀងស្រួលជាងមុនហីដូចតិចជាងមុនបន្តិចឯងកូនស្រួលអីមិនតិចទៅពីធំហ្នឹងណាម៉ែដែរញោមហើយបើមិនជឿចាក់ទឹកក្តៅហ្នឹងគាត់បើថាតិចប៉ិនបើទឹកតិចយើងពីធំហ្នឹងអត់តិចមិនខែនេះទៀតនោះម៉េចដែរញោមធូរទេធូរហើយនេះកូនដូចរៀងស្រស់ស្រាយជាងមុនចំនឹងតែងូតទឹកហើយវារៀងស្រស់ស្រាយម៉ែដែរញោមពីធំហ្នឹងស្រស់ស្រាយម៉េចចឹងនេះអាត្មាគាត់ថាទេណាញោមញោមជឿមិនជឿរឿងញោមទេប៉ុន្តែរឿងបោះនេះចង់មិនក៏អត់ជាដែរជឿអាត្មាទៅព្រះអ្នកប្រាប់ទេបងលោកសំដែងហើយកម្មំសត្វទេវិភេចតិយៈទីតាំងហើយណបណៃតតាយៈកម្មវាបែងចែកសត្វលោកឲ្យថោកទាបឲ្យថ្លៃថ្នូរហើយបើប្រព្រឹត្តបាណាតិបាតធ្វើបាណាតិបាតបៀតបៀនសត្វឲ្យសត្វភ័យអ្នកនឹងកើតរោគច្រើនព្រះអ្នកថាអញ្ចឹងហើយយើងយកបោះមកការពីរោគអ្ហ្មងឥឡូវយើងគិតមើលហើយញោមញោមទីយ៉ាងក៏ខាន់ងប់ខាន់ខាន់ក៏ថាចំខ្លះទៅណាស់ញោមណា
នេះឲ្យយើងដឹងទាំងអស់គ្នាណាថោសោតល្មមម៉មសូវទេហើយមិនមែនលោកអ្នកខូចទេញោមអ្នកមហោលោកឲ្យខូចតាអត់ទេកុំបន្ទោសលោកញោមតែអ្នកមហោលោកថោសោតអាយុវត្តកោតនវត្តកោសរៃវត្តកោយសវត្តកោធម្មតាសពពតិនភិវេនសពធម្មានភិវេសពសង្ឃានភិធម្មតាហើយតើលោកកែតិចសពពុទ្ធានភិវេនសពធម្មានភិវេនសពសង្ឃានភិវេនពុទ្ធរតនធម្មរតនអីប្រកែណាឫគុណអើយប្រកែសោតមែនតិចធေါ်តមួយនេះកើតលាក់តិចតឡើងតិចណាញោមមែនទេញោមមែនអត់ជាយន់តោធေါ်បតៈខេណាំងបតៈខេណាំងកាយកម្មង វាចាកម្មង បតៈខេណាំង បតៈខេណាំង មនោកម្ម សពះធម្មតា កោខណៈដោសំលេងបន្តិច ម្នាក់ឯង កាន់ទឹកផ្ទិលមួយមក បតៈខេណាំង បតៈខេណាំង មនោកម្ម បដិទីទេ បតៈខេណាំង បតៈខេណាំង ហីលោកប្រកែសោតមុនណាស់លោក តិចខោតមួយណា ណាយងណា មែនអត់ ឥឡូវមែនអត់ហើយលើតាអាត្មាហ្នឹងក៏សូត្រប្រកែដែរឲ្យមកសូត្រខ្ទេចឡើងតាធនញោមធម្មតាណាមែនទេញោមញោមមែនអត់ដឹងទេញោមគិតខ្លួនឯងមើលទៅអញ្ចឹងរបស់ហ្នឹងបាច់ទៅដើមគ្នាទេបើរបស់ជាមែននោះគេលែងទៅប៉ែតដែរណាញោមណាមួយទៀតថ្ងៃឆ្លងបុណ្យបើយកឆ្អឹងទៅក្រោយគេរស់ស៊ីក្រហើយអាត្មាកាលឆ្នាំណានោះវត្តប្រាសាទនាងខ្មៅលោកច្រើនកាលនោះលោក40ជិត50អង្គអាត្មាដឹងប្រពៃនេះហ្នឹងឲ្យតែចប់ពីតដើមរូបថតរត់ទាំងអស់សិរុបគេថាបើសិននៅក្រោយគេក្រហើយគឺជន់កកហើយគ្មានរស់ស៊ីមានទេក្រអញ្ចឹងថ្ងៃពហូទេវាកាលណាពហូហើយអាត្មាឲ្យលោកពាត់ជុំវិញកន្លែងគេដាក់ហ្នឹងតើមកពាត់ឆ្អឹងពាត់រូបថតពាត់វិឡាអស់ហ្នឹងពាត់ទាំងអស់កាន់តែចាប់ហើយថាឲ្យលោកចូលទៅលើកឆ្អឹងមួយមកកោតមួយឲ្យញោមលើកម្ដងមួយម្ដងមួយកាន់តែបហូចាប់គេថាចាប់ហើយគេទូងស្គមមានបានម្នាក់មួយបុកលោកចូលទៅយកតើមកណាញោមដឹងណាយាយណាតាទេលោកប៉ើលអស់កន្លែងនេះបុកយកតើមកបាទមកដល់មកទៅវិញមិនមែនទៅម៉ែឪឲ្យយើងទេម៉ែឪគាត់ទេមកទៅវិញយកទៅគាត់យកទៅហើយគាត់រត់ទៅហ្មងអត់ដើរធម្មតារត់ជិះម៉ូតូជិះអាលឿនទៀតអីគាត់ទៅខ្លាចអីគេខ្ញុំមកញោមគេខ្លាចអីហើយតើដើរអត់ងាកក្រោយទៀតទៀនតានេះក្រោយនឹងអត់ទេអត់រស់ស៊ីមានទេក្រមកយោវាថាអញ្ចឹងហ៎អោញោមម៉ែញោមញោមអើយញោមសុំប្រាប់ទៅត្រង់ហ៎ញោមណាកុំអន់ចិត្តលោកអីឥឡូវស្អែកនឹងដើរធម្មតាទៅមិនបាច់រត់ទេជឿអាត្មានេះកុំរត់ណាចុះចៃដនឡៃរត់អត់មានងាកក្រៅរត់អមកឈ្នះចុះប៉ះហ៊ុនក្តាមប៉ះអីបាក់កងជើងងាប់មែនទេញោមញោមតោះមិនបាច់រត់ទេណោះធម្មតាណោះ
តែសំខាន់រឿងសាលាឆាត់ហ្នឹងតែយកចេញក្រៅពីសាលាហ្នឹងបានហ៊ូយយគេថាអញ្ចឹងតែនៅសាលាហ្នឹងជាប់ហើយយើងជាប់ហើយតោះហ៊ូយកចេញឲ្យបានអោញោមម៉ៃញោមយ៉ាប់ពីយ៉ាប់យ៉ាងនេះនឹងសុំឲ្យញោមគិតផងណាញោមណាឥឡូវញោមណាស្អែកណាដើរធម្មតាទៅតែចឹងទៅម៉ែយើងនៅក្នុងហ្នឹងរត់ក៏គាត់រៀងខួរក្បាលគាត់ឡប់ដែរណាញោមព្រោះរត់នៅក្នុងហ្នឹងគឺបុកគ្នាហ្នឹងឯណាណៃផងនេះមកម៉ែចេះនិយាយគាត់ស្ដីឲ្យបាត់តែសំឡេងដែលដុតមាត់គាត់ចោលអស់នៅសល់ឆ្អឹងចឹងក៏រត់ដៃញោមដើរធម្មតាទៅណាញោមណាបាច់ទៅដើរគ្នាទេតែរត់ទៅខូចផ្ទះហ្នឹងអស់ហើយបើដើរធម្មតាទៅហើយហើយកុំប្រកាន់អីដល់ថ្នាក់នឹងនោះមិនដែលរត់ទៅអីបើរត់ទៅមែនថាមានមែនទៅដល់ផ្ទះបាច់រោអីនោះមានដែរមានហើយយកបើដើរធម្មតាទៅដល់ទីប្រឹងរោវិញមានដែរមានដូចគ្នាណាអញ្ចឹងនេះអាស្រ័យលើការព្យាយាមរបស់ញោមទេការងារទាំងឡាយសម្ដេចនៃការព្យាយាមមិនមែនបានភ្លាមព្រឹងតាមចិត្តនឹកគិតឬដេកពងើយផ្សងបន់ពិតដល់ខ្សែជីវិតក៏ឥតបានសោះសត្វមរឹកនោះនៅពេះពេញព្រៃសត្វរាជសីដេកស្រមុកសត្វមរឹកឯណាបោសម្រុកដើមបីបញ្ចុកឲ្យខ្លួនស៊ីឮដល់ញោមអញ្ចឹងបើផាំងហោមានណាតបព្យាយាមបើនៅស្រមុកដោយសត្វរាជសីមរឹកអត់រត់ចូលមាត់ទេយ៉ាងណាមិញបើអត់រហោអីទេលុយមុតចូលទេមែនទេញោមណាស់ដល់តបព្យាយាមមើលសត្វកណ្ដៀវាកោពូនដីមើលសត្វបាក់សីវាក្រំសម្បុកមើលឃ្មុំជាដើមសាងក្តីសុខព្យាយាមសម្រុកបានសម្រេចទឹកធ្លាក់តក់តក់ទម្លុះថ្មរលកតតថ្មសឹកដាច់កាន់ការងារអ្វីត្រូវដោះដាច់ផលកើតសម្រេចពីការព្យាយាមឮនៅឮចំក្រោយមិញនៅឮហើយណ៎ដល់បើលឺហើយគួរពិចារណាទាំងអស់គ្នាណាញោមណាដើម្បីធ្វើបន់ទៅឲ្យបានបន់ច្រើនលំហអាកាសស្រឡះបវរជាទីត្រាច់ចរនៃសត្វបក្សីរុក្ខជាតិព្រៃភ្នំមโนរម្យប្រពៃជាទីត្រាច់នៃមរគីទន្លេជលសាមហាសាគរជាទីត្រាច់ចរមច្ឆានានាសង្ខាតតៃក្មេងចាស់ជារីជាទីលីលានៃការមិនទៀងកាយមួយខណ្ឌ5ចូលចាំប្រុងស្ដាប់ដកខណ្ឌមួយស្លាប់នៅតែរូបរាងគល់ឈើធ្វើអស់នោះក្រន់បើជាងគួខ្ពើមគួរៀងគួវៀងរកធរកំណាងមានទ្រពជាប់នៅយុសាសេចក្តីមរណៈឥតស្គាល់ខ្មៅសគួសាងកុសលដំកល់ឲ្យល្អអ្នកសែបគប់ធរមិនសូវតក់ស្លុតសូមអនុមោទនាហីសាធុតិចម៉េចតែព្រោះមិនសូវតក់ស្លុតហ្នឹងដោយធំហ្នឹងណាញោមសាធុតិចតិចបានបន់ប៉ិនផ្លែកសាំងសាធុខ្លាំងខ្លាំងបានប៉ិនចង្អេញោមណាសាធុលឺជាងគេបានប៉ិនទលីមុខវាំងអនុមោទនាអូតើចឹងប្រឹងអូតើសាធុគេបញ្ចោចឹងដែរបានលឺចឹងហ៎នឹងថាលេងញោមណាយកប៉ិនតលេក៏យកទៅយកប៉ិនណាក៏យកទៅឥឡូវចប់ហើយណាញោមណាយកជ្រៅហើយលែងសួរអនុផែទេតឯងបង្ហើយតែមកប៉ណ្ណឹងចាស់ញោមមានការខុសឆ្គងអីត្រង់ណាមួយដល់ពាក្យសម្ដីមិនសមរម្យសំញាតញោមប្រគល់ចាស់លោកទាំងអស់មេត្តាអភ័យទោសដោយសេចក្តីអនុគ្រោះ
ព្រោះទេនេះទេតាមយុគទេកំឡោយញោមងក់ទេបើមកថាថ្ងៃក៏មិនទេចឹងដែរណាញោមណាសូម20តោះណាញោមណាកុំប្រកាន់តោះអូសដំណើរយើងអ្នកតកែវដូចគ្នាណាញោមអីហ្នឹងហើយសាសាធុណាញោមកុំប្រកាន់តោះអូសដំណើរមានចំណុចណាល្អញោមយកចំណុចណាមិនល្អញោមបោះចោលណាញោមណាហើយសូមឲ្យបានបុណ្យសូមឲ្យបានកុសលឧទ្ទិសជូនចំពោះបព្វការីជនរបស់ញោមទាំងអស់គ្នាដែលយកមកលើសាលាហ្នឹងហើយសូមឲ្យជីវណ្ណចិត្តនឹងការបដិសន្ធិរបស់មេដាវិដាញាតិញោមទាំងអស់គ្នាទៅកាន់ទីសុខតិភពដោយអំណាចបុណ្យដែលកូនចៅបានបញ្ជូនទៅឲ្យម្យ៉ាងទៀតសូមងាកមកបែរក្រោយឲ្យពរជ័យសិរីសួស្តីកូនចៅប្រុសស្រីទាំងឡាយនៅក្រោយសូមបានសុខចម្រើនសូមសំប្រកបពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈសម្បត្តិ3មនុស្សទេវតាព្រះនិព្វានប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នា8អខានឡើយអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃពេលអ្នកសម្បត្តាពុទ្ធទេសនាសន្មតទៅចប់ប៉ុណ្ណេះឯងអេវ៉ាំង